ជាខ្ញុំនាមអាត្មាមិនដែលនិយាយទេពីព្រោះអានេះវាប៉ះមកលើពាក្យអស់អញ្ចឹងប៉ុន្តែសូមជម្រាបអ្នកអ្នកអីគេក្បិចឈ្មោះទៅអ្នកឧបាសិកាយូលីគេមិនដែលនិយាយទូលព្រះមង្គមទេអ្នកនិយាយលួងនិយាយស្ដាច់អីក៏ដោយគេថាខ្ញុំម្ចាស់បើស្រីគេថាខ្ញុំម្ចាស់ប៉ុន្តែគាត់មិនសូវយល់រីកស័ព្ទមិនបន្ទោសទេសូមមកចាំទៅទាំងអស់លោកអ្នកស្ដាប់ស្រីគេមិនដែលនិយាយទូលព្រះបង្គំទេតោះតបានគេនិយាយទូលព្រះបង្គំទូលបង្គំបើស្រីគេថាខ្ញុំម្ចាស់ហើយខ្លះតបដាក់ទូលព្រះបង្គំជាខ្ញុំម្ចាស់ទៅទៀតវត្តជ្រុលណាឧបាសិកាយូលីអាយុ52ឆ្នាំជាតិខ្មែរនៅខាងលិចផ្សារសួងស្រុកត្បូងឃ្មុំខេត្តកំពង់ចាមខ្ញុំម្ចាស់អាត្មាថាតាមចុះសូមបង្អោនកាយវិការចិត្តមើលមិនឃើញសោះក៏តាមចាំមើលគេគាត់សួរខ្លីគេបាននិយមដោះស្រាយគាត់ញោមកាយវិការចិត្តគោរពដល់ជ្រាលជ្រៅចំពោះសម្ដេចជាទីគោរពនិងសូមក្រាបទូលអំពីភាសាខ្មែរយើងទាំងអស់ពុំដឹងជាធំឬមិនពេលត្រង់សេចក្តីដែលកូនក្មួយហៅឪពុកធំនិងម្ដាយធំថាធំធំទាំងអស់ពុំដឹងជាធំស្រីឬធំប្រុសខាងម្ដាយឬខាងឪពុកទេចំណែកខាងអ្នកនៅស្រុកស្រែចំការច្រើនតែប្រើពាក្យធំពុំសូវមានពាក្យថាអ៊ុំទេក៏ដាក់ថាអ៊ុំដូចអ្នកនៅទីក្រុងទេខ្ញុំម្ចាស់ឆ្ងល់ណាស់ត្រង់ពាក្យអ៊ុំនេះហេតុដូចម្ដេចបានជាចាស់ទុំពុំយកមកប្រើឲ្យបានច្រើនដូចពាក្យធំនេះអនិផងត្រង់ពាក្យនេះមួយណាប្រសើរជាងណាហេតុដូចម្ដេចបានជាមីហៅថាពូទៅវិញចំពោះមីនិងមីងហៅថាមីងមីងមីងអើយពុំដឹងជាប្អូនឪពុកឬប្អូនខាងម្ដាយទេចំណែកខាងបងថ្លៃប្រុសនិងបងថ្លៃស្រីក៏ហៅថាអ្នកដូចគ្នាពុំដឹងជាបងថ្លៃនឹងខាងណាទេខាងប្ដីឬខាងប្រពន្ធក៏ពុំដឹងម្យ៉ាងទៀតអស់លោកប្រុសប្រុសហៅប្រពន្ធថាអូនប្រពន្ធកាត់ស្មារតីចឹងថាអូននៅប្រពន្ធហៅប្រពន្ធវិញហៅប្ដីថាបងនេះជាពាក្យល្អហើយតែដូចជាច្រឡំថាបងប្អូនបង្កើច្រឡំថាបងប្អូនតែកើតចេញពីពោះម្ដាយតែមួយខ្ញុំម្ចាស់សរសេរសម្បត្តិនេះទាំងសេចក្ដីល្ងងខ្លៅពុំយល់ពាក្យរាក់ជ្រៅសោះសេចក្ដីលើក្រាបបង្គំទូលថ្វាយខាងលើនេះសូមសម្ដេចជាម្ចាស់ទ្រង់វេទញេពន្យល់ខ្ញុំម្ចាស់ឲ្យអស់សេចក្ដីសង្ស័យឲ្យទៀនជីគាត់សួរអញ្ចឹងតើណែអ្នកយូលីសួរនឹងក៏គាត់ឆ្ងល់ណាស់ហើយប៉ុន្តែអាត្មាសូមដោះស្រាយតិចចុះអើឡើយញ៉ាំខ្ញុំជុំគ្នាយើងចាប់ណាស់
ហ្នឹងហើយតោះឡើយយើងចាប់ផ្ដើមតែម្ដងជាបឋមសូមថ្វាយបង្គំព្រះគុណប្រាថ្នាត្រៃតែជារតនៈដ៏ដងឧត្តមសារគង់ពស់ក្នុងលោកដែលសេចក្តីគោរពនិងជ្រះថ្លាសព្វសព្វការទាំងពួងសូមថ្វាយបង្គំព្រះជាគ្រូព្រះភិក្ខុវិជ្ជាបញ្ញាសានិជាដែលជាគ្រូរបស់ខ្ញុំកណានិជាព្រះគ្រូចារិកានិវត្តនីរតនារាមដែលសេចក្តីគោរពបានពលញាតិញោមគ្រប់គ្នាថ្ងៃនេះថ្ងៃសៅរ៍6កើតខែចេឆ្នាំកលអាយុសកពុទ្ធសករាជ2562ពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី8ខែឧសភាខែមិថុនាឆ្នាំ2019ហ្នឹងហើយនេះសេចក្ដីដំណងជាខុសមួយទៀតហើយខែវិសាខែចេះអេឌីតក្រោយហើយយើងសិក្សាពីមេរៀនបរិឆេទទី7សិក្សាពីសតបដ្ឋានសូត្រតទៅនឹងសតបដ្ឋានសតបដ្ឋាន4ក្នុងពោធិបតិយធម៌ឥឡូវមានសំណួរ3យើងលឹកមេរៀនតិចតើអ្នកយើងមិននឹងតមេរៀនទៅខាងមុខចាញោមវុជលាវមុនគេសំណួរទី1តាញាតិញោមបន្តនៅណាទៀតថ្ងៃនេះទៅចូលគ្នាតិចញោមវិភូជួយឆ្លើយសំណួរទី2បានទេសម្បជញ្ញៈមានអ្វីខ្លះអ្នកមានអ្វីខ្លះ
សម្បតញ្ញៈមាន4យ៉ាងគឺមួយជាសัทธกะសម្បតញ្ញៈគឺការត្រិះរិះរំពឹងតសេចក្តីវិញ្ញាសតសេចក្តីចម្រើនហើយគិតចិនពីវិញ្ញាសប្រព្រឹត្តតែរឿងតែចម្រើនទី2គឺសម្បាយៈសម្បតញ្ញៈពីចារណារលឹកពិចារណារលឹកដល់រឿងតែសបាយ4យ៉ាងទី3គោចារៈសម្បត្តិចញ្ចញ្ញៈគឺយល់ដឹងក្នុងកម្មដ្ឋានទាំងឡាយតែវាទីសបាយនៃចិត្តរហូតដល់វិបស្សនាដល់កាលៈទេសៈនិងទី4គឺសម្មោហៈសម្បត្តិចញ្ចញ្ញៈការពិចារណាយល់ច្បាស់ដោយមិនភ្លេចភ្លាំងស្រពិចស្រពិលសតិកណាណាតតាមត្រែសំណួរចុងក្រោយអញ្ជើញញោមញោមផាតញោមផាតណាវិញញោមផាតច្បាស់មិនច្បាស់សុំខ្លាញ់មកបងបងទៅចំនួនទី4ទី3ខ្ញុំអឺចំនួនទី3អឺតាកាយតាកាយតតាសតិកម្មដ្ឋានមានអុកមានអុកកហៈតោកោសលវិស្ដាតាយកតាសតិកម្មដ្ឋានមាន7គឺ1ដោយវិជា2ដោយចិត្ត3ដោយពណ៌4ដោយឋាន5ដោយគឺ6ដោយឱកាសជាទីអាស្រ័យ7បរិឆេទការប្រកាសទីបំផុតគណៈសូមអរគុណព្រះចាស់ហើយខ្ញុំបាទគណៈណាចឹងខ្ញុំឆ្លើយតើអឺណែខ្ញុំបាត់មនុស្សវិញចាអញ្ចឹងតកតងទៅនឹងសំណួរហ្នឹងរំលឹកមេរៀនប៉ុណ្ណឹងហើយញាតិខ្ញុំឲ្យឥរិយាបថហ្នឹងពិចារណាទៅលើយើងអាចនិយាយខ្លីក៏បានដែរខ្ញុំនិយាយវែងតែវែងដែលស្រួលចាំហ្នឹងគឺក្នុងចំណុច4ឯអាត្មាបានកត់ឲ្យនោះគឺពិចារណាតទៅហ្នឹងបួននឹងមានប្រឡ័យថាកច្ឆន្តោថិតោនិសន្ណោនិងសយានោគឺដើរឈរអង្គុយហើយនឹងដេកមានស្មារតីក្នុងការពិចារណាក្នុងឥរិយាបថបពៈនេះតែមានប្រយោជន៍សំខាន់គឺត្រង់ដឹងខ្លួននៅពេលដែលក៏ដឹងជាទៅក្នុងឥរិយាបថទាំង4ហ្នឹងក្នុងឥរិយាបថណាក៏អាចជាឱកាសនៃការចម្រើនធម៌បានហ្នឹងហើយអត់ប្រកាន់ឥរិយាបថទេទោះបីឥរិយាបថហ្នឹងលំបាកអីយ៉ាងណាក៏ដោយក៏សតិជាប់ជាមួយនឹងឥរិយាបថនោះហ្នឹងហើយ
ទោះបីជាអង្គុយនេះក៏ដោយអង្គុយហ្នឹងអង្គុយអីអង្គុយធ្វើអីដេកហ្នឹងកំពុងដេកធ្វើអ្វីហើយបានដឹងថាខ្លួនឯងហ្នឹងដេកហ្នឹងដែរឬទេប៉ុន្តែដឹងហើយប៉ុន្តែมันបានមានសតិស្មារតីថាតើដេកហ្នឹងដឹងថាខ្ញុំកណ្ដាលពងដេកណាទៅខ្ញុំពងដេកអញ្ចឹងវាជាប់ជាមួយអាអិរិយាបថហ្នឹងដេកដើរឈរអង្គុយស្រួលអញ្ចឹងទៅវាផ្លិចជាមួយនឹងអាសតិក្នុងការដឹងថាតើអ្នកណាអ្នកដេកអ្នកណាអ្នកអង្គុយអ្នកណាអ្នកដើរអ្នកណាអ្នកឈរណាវាផ្លិចទៅក៏ការអកុសលតាមអិរិយាបថទាំង4ហ្នឹងហើយឥឡូវនេះអាត្មាចង់ស្វាគមន៍មកនឹងចូលទៅមេរៀនបន្តចង់ស្វាគមន៍អំពីស្តបឋានសូត្រយើងរំលឹកដល់ការស្វាគមន៍ឲ្យអាត្មាបានផ្ញើទៅខ្លះយើងសូត្រពីកាយានុបស្សនាស្តបឋានតទៅហើយញាតិញោមអាចមើលក្រដាស់ហ្នឹងសូត្រជាមួយអាត្មាហើយក្នុងក្រដាស់ហ្នឹងការរៀបរៀងរបស់អ្នកទេសេហ្នឹងសង្ខេបខ្លាំងខ្លះដែលពុទ្ធវចនៈដូចគ្នាដែលដាក់បល័យពេហ្នឹងមានន័យថាពាក្យហ្នឹងវាដូចគ្នាអញ្ចឹងលោកដាក់ពេមកពេយលៈហ្នឹងអលៈមិនដឹងតាមសូគ្រូបុត្រសុបងមែនទេបុត្រសុបងអានផងញោមមានឯងធ្វើគាត់ធ្វើគាត់ភាគទី14កណ្ដាលមានហ្នឹងហើយបានហើយមានមានតបឋានសូត្រនឹងអត់អត់សូត្រមិនមែនអាអាហ្នឹងផ្ដើមផ្ដើមតបឋានសូត្របាទអត់នេះអាហ្នឹងអតិសវិរកថាឥឡូវអាត្មាសូត្រពីកាយានុបស្សនាតបឋានតែមួយឯងវេទនាចិត្តអត់សូត្រទេពោពាក្យខាងដើមគឺផ្ដើមទាំង4កតមេចាប់តារលតបឋាន4ហ្នឹងអីខ្លះណាហើយយើងកំពុងរៀនពីកាយយើងសូត្រពីកាយមួយតែសូត្រ6បាពៈណាខ្ញុំអាចចាប់ផ្ដើមឲ្យមើលក្រដាស់អាត្មាផ្ញើក្នុងក្រុម Facebook មិញទៅបាទណាប៉ាតែប៉ុន្តែណាប៉ាហ្នឹងអាចសូត្រកាត់បានទៀតខ្ញុំអាចសូត្រកាត់ខ្លះទៀតក៏បានអឺអេតភីខវេភីខោអរញ្ញកតអរញ្ញកតោវេរកមូលកតោវេសញ្ញាគិរកតោវេនិស័យតតិបាលង្កងអភុជេតវាអជុងកាយយ៉ាងបនិធិយបរិមុខខាងសតੰឧបាថពេតវាមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះទៅនៅក្នុងព្រៃក្តីក្នុងផ្ទះដ៏ស្ងាត់ក្តីដូចជាប្រែពាក្យហ្នឹងអត់ត្រូវយល់អត់អត់ប្រែចេញសັບសម្រាយមកនៅក្នុងផ្ទះដ៏ស្ងាត់ក្តីនៅទៀប
ទៀបកុលឈើក្តីក្នុងព្រៃក្តីទៀបកុលឈើក្តីក្នុងផ្ទះដ៏ស្ងាត់ក្តីហើយអង្គុយពត់ផ្នែកតម្រង់កាយប្រុងស្មារតីឲ្យមានមុខឆ្ពោះទៅកាន់ប្រកម្មដ្ឋានសោសតោអសសតិសតោបស្សសតិទីខាងវាអសសន្តោទីខាងអសសាមៃតបជានាតិទីខាងវាបស្សសន្តោទីខាងបស្សសាមៃតបជានាតិរសង្ឃវាអសសន្តោរសង្ឃអសសាមៃតបជានាតិភិក្ខុនោះមានស្មារតីដកដង្ហើមចេញមានស្មារតីដកដង្ហើមចូលទោះដកដង្ហើមចូលវែងក៏ដឹងច្បាស់ថាអញដកដង្ហើមចូលវែងទោះដកដង្ហើមចេញខ្លីក៏ដឹងច្បាស់ថាអញដកដង្ហើមចេញខ្លីទោះដកដង្ហើមចូលខ្លីក៏ដឹងច្បាស់ថាអញដកដង្ហើមចូលខ្លីសាបកាយយ៉ាបរិសង្វេទីអសសាមៃទិសកតេសាបបកាយបរិសង្វេទីបសសាមៃទិសកតេបស្សំបយ៉ាងកាយសង្ខារាងអសសាមៃទិសកតេបស្សំបយ៉ាងកាយសង្ខារាងបសសាមៃទិសកតេសិក្សាថាអញនឹង អញដឹងឲ្យច្បាស់សັບពួកខ្យល់អាសាសៈសំដកអង្ហាមចេញសិក្សាថាអញដឹងច្បាស់សັບពួកខ្យល់បាសាសៈសំដកអង្ហាមចូលសិក្សាថាអញដាក់រងាប់នៅសង្កាយសង្ខាសំដកអង្ហាមចេញសិក្សាថាអញរងាប់នៅកាយសង្ខាសំដកអង្ហាមចូលពាក្យប្រែខុសគ្នាបន្តិចខ្ញុំណាសភៅដែលអាត្មាផ្ញើមុនហ្នឹងមានលក្ខណៈប្រែខុសគ្នាអាហ្នឹងទៅតាមខ្យល់16តកូលដែលដកនៅក្នុងអាណាបាណសតិសតនេះនិយាយពីនៅក្នុងសតបដ្ឋានសូត្រដូច្នេះមានពាក្យបាលីខុសគ្នាខ្លះដោយសារពាក្យនៅក្នុងអនាបានសតិមានពាក្យច្រើនជាងក្នុងសតបដ្ឋានសូត្រអញ្ចឹងហើយបានញាតិញោមឆ្ងល់ថាចុះសតបដ្ឋានសូត្រដូចអត់មានពាក្យខ្លះដល់ប៉ុណ្ណឹងចុះហេតុអីបានមានដល់16ដោយសារអាត្មាយកមកពីចូលអញ្ចឹងបើយើងសូត្រអំពីខ្យល់16គឺនៅក្នុងអនាបានសតិសតនេះអនាបាដែរប៉ុន្តែมันលំអិតដូចក្នុងអនាបានសតិសូត្រអញ្ចឹងមានពាក្យបាលីខុសគ្នាខ្លះអញ្ចឹងអាត្មាឲ្យមើលតាមនេះដើម្បីឲ្យសូត្រតាមនេះសិនតើញ៉ាញោមមានពាក្យកាត់ខ្លះក្នុងភាសាបាលីសយថាបេភិកវេតខោភមការោវាភមការេរេនតេវាសៃវាទីខាងអច្ឆន្តោទីខាងអច្ឆាមៃតេជានិតេរសង្វាអច្ឆន្តោរសង្អច្ឆាមៃតេបជានិតេមនាលភិក្ខុទាំងឡាយយ៉ាងដោយមដេចមិញជាងក្រឡឹងដែលប៉ិនប្រសាប្តីកូនសេះដែលជាងក្រឡឹងក្តីទូទាញខ្សែក្រឡឹងវែងដឹងច្បាស់ថាអញទាញអញទាញខ្សែក្រឡឹងវែងទូទាញខ្សែក្រឡឹងផ្លៃក៏ដឹងច្បាស់ថាអញទាញខ្សែក្រឡឹងក្តីអេវមេវខោភិកវេភិក្ខុទីខាងវាអសសន្តោទីខាងអសសាមៃតបជានាតិស្រះសង្ឃវាបស្សន្តោរសង្ឃអសសាមៃតបជានាតិមនាលភិក្ខុទាំងឡាយយ៉ាងដូច្នោះអញភិក្ខុក្នុងសាសនានេះទោះដកដង្ហើមចេញវែងក៏ដឹងច្បាស់ថាអញដកដង្ហើមចេញវែងទោះដកដង្ហើមចូលក្តីក៏ដឹងច្បាស់ថាអញដកដង្ហើមចូលក្តីសព្វសំកាយយ៉ាងរសាមៃទិសកតេបស្សំបយ៉ាងកាយសង្ខារាងបស្សសាមៃទិសកតេស
សិក្សាថាអញដឹងច្បាស់ដឹងឲ្យច្បាស់នៅសពពួកខ្យល់អាសាសៈសឹមដកដង្ហើមចេញសិក្សាថាអញងាប់នៅកាយសង្ខារសឹមដកដង្ហើមចូលអិតិអិច្ឆតាំងវាកាយេកាយានុបស្សីវិហារតិវិហិតធាវាកាយេកាយានុបស្សីវិហារតិអច្ឆតបហិតធាវាកាយេកាយានុបស្សីវិហារតិសមុទយធម្មានុបស្សីវាកាយស្មឹកវិហារតិវិយធម្មានុបស្សីវាកាយស្មឹកវិហារតិសមុទយធម្មានុបស្សីកាយស្មឹកវិហារតិអតិកាយតិវាបណ្ណសសតិបច្ចុប្បតិបច្ចុប្បតិតាហោតយវទាវញ្ញេយមត្តាយបតេសតេមតាយអនិស្តោចវិហារតេអ្នកចកញ្ចិលោកេឧបាទិយតេភិក្ខុពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយជាខាងក្នុងរបស់ខ្លួនដូច្នេះផងពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយជាខាងក្រៅរបស់អ្នកដតីផងពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយទាំងខាងក្នុងទាំងខាងក្រៅផងពិចារណាឃើញរឿយរឿយនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយផងពិចារណាឃើញរឿយរឿយនៅធម៌ដែលសូនទៅក្នុងកាយផងពិចារណាឃើញរឿយរឿយនៅធម៌ដែលប្រជុំកើតឡើងទាំងធម៌ដែលសូនទៅក្នុងកាយផងម្យ៉ាងទៀតស្មារតីរបស់ពិខុនៅកំចង់ឡើងចំពោះថាគ្រាន់តែជាកាយមិនមែនសត្វមិនមែនបុគ្គលមិនមែនស្ត្រីមិនមែននឹងបរោះជាដើមលំមតែកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះផងមានចិត្តមិនស្រ័យនៅតណ្ហានិងតិដ្ឋិផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងអេវំបេភិកវេភិក្ខុកាយេកាយានុបស្សីវិហារតិមនិភិក្ខុទាំងឡាយបែបយ៉ាងបែបនេះម្យ៉ាងដែលហៅថាភិក្ខុពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយអនាបាណបពាំងនិដ្ឋិតាំងពួកខ្យល់ដកនឹងហាមចូលចាប់ហ្នឹងហើយអរិយាបថបពៈបណចបរាំងភិក្ខវេភិក្ខុកេចន្តាវេកេឆាមៃទេបជានិតិតិតាវេតិតំហេបិតំហេតិបជានិតិនិសន្ណាវេនិសន្ណំហេបជានិតិសយានាវេសយានំហេបជានិតិយថាយថាវេបណសកាយបណិហេតោហន្តិតថាតថាណបជានាទេភិក្ខុមនីភិក្ខុទាំងឡាយនៅមានតទៅទៀតភិក្ខុក្នុងសាសនានេះទោះដាក្តីទោះដាដឹងច្បាស់ថាអញដាទោះឈរដឹងច្បាស់ថាអញឈរទោះអង្គុយដឹងច្បាស់ថាអញអង្គុយទោះដេកដឹងច្បាស់ថាអញដេកទោះកាយរបស់ភិក្ខុនោះដំកល់នៅដោយអាការៈយ៉ាងណាយ៉ាងណាក៏ដឹងច្បាស់នៅកាយនោះដោយអាការៈយ៉ាងនោះនោះឥតិអច្ឆតាំងវាកាយេកាយានុបស្សីវិហារតេអនិសិតតោចវិហារតេអ្នកចកញ្ញិលោកេឧបតិយតេភិក្ខុចារណាឃើញរឿយរឿយនៅកាយក្នុងកាយជាខាងក្នុងរបស់ខ្លួនដូច្នេះផងមានចិត្តមានអាស្រ័យនៅតណ្ហានិងតិដ្ឋិផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងអេវំបភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហារតេមនីភិក្ខុទាំងឡាយបែបនេះម្យ៉ាងហើយថាភិក្ខុពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយអរិយបថបពាំងនិដ្ឋិតាំងពួកអរិយបថបពៈចប់សម្បជញ្ញៈបពៈទី3ខ្ញុំយើងរៀនថ្ងៃមុនមកដល់សម្បជញ្ញៈចប់សម្បជញ្ញៈណាបណ្ណចវរង្គភិក្ខវេភិក្ខុអភិកន្តេបដកន្តេសម្បជានការីហោតេអាឡោកេតេវិឡោកេតេសម្បជានការីហោតេសម្មញ្ញចេតេ
សាររេតេសម្បជាណការីហន្តិសង្ឃេដេបតិជីវរៈធិរណេសម្បជាណការីហន្តិអសិតេបៃតេខាយេតេសអាសាយេតេសម្បជាណការីអន្តិឧបចារៈរបស្សាវកម្មេតំជាណការីហន្តិកតេធិតេនិសន្នេសុតេជាក្រតេភិសតេតន្ហៃភិវេសម្បជាណការីហន្តិខុមនីភិក្ខុទាំងឡាយនឹងមានតទៅទៀតក្នុងសាសនានេះទោះជាអ្នកធ្វើកិច្ចទាំងគ្រប់ដោយប្រាជ្ញាដឹងសាប់ក្នុងកិរិយាឈានចូលកិរិយាឈានថយធ្វើកិច្ចទាំងគ្រប់ដោយប្រាជ្ញាដឹងសាប់ក្នុងកិរិយាក្រឡេកមើលទៅមុខក្រឡេកមើលទិសផ្សេងផ្សេងធ្វើកិច្ចទាំងគ្រប់ដោយប្រាជ្ញាដឹងសាប់កិរិយាបាត់អង្គុយលាតសន្ទោកដែលជាងធ្វើកិច្ចទាំងគ្រប់ដោយប្រាជ្ញាដឹងសាប់ក្នុងកិរិយាត្រួតត្រងសង្ឃៈដីនិងបាននិងជីវោធ្វើកិច្ចទាំងគ្រប់ដោយប្រាជ្ញាដឹងសាប់ក្នុងកិរិយាធ្វើឧចារៈនិងបាសាវៈធ្វើកិច្ចទាំងគ្រប់ដោយប្រាជ្ញាដឹងសាប់ក្នុងកិរិយាដើរឈរអង្គុយដេករលឹកនិយាយស្ដីស្ងៀមនៅអិតិអច្ឆតង្វេកាយេកាយានុបស្សីវហរតិអនិសេតាចវិហរតិអ្នកចកញ្ចិលោកេបតិយតិកបចានារេចានាឃើញរឿយរឿយនៅកាយក្នុងកាយខាងក្នុងរបស់ខ្លួនដូច្នេះផងមានចិត្តមនស្រ័យនៅដោយតណ្ហានិងទិដ្ឋិផងមិនប្រកៀកប្រកាន់វ័យតិចតួចក្នុងលោកផងហេវានបេភិកវេភិក្ខុកាយេកាយានុបស្សីវហរតិមនិភិក្ខុទាំងឡាយបែបនេះយ៉ាងហៅថាភិក្ខុពិចារណាឃើញរឿយរឿយនៅកាយក្នុងកាយសំចញ្ញបពង្គនិទេតាំងពួកសំចញ្ញចប់បដិកូលបពៈបណ្ដឹងសិនចុះញោមហ្នឹងហើយដូចជាសូត្រទៅតឯងញាតិញោមតាមពិតមាននៅក្នុងសិភៅដែលយើងអានរាល់ថ្ងៃហ្នឹងមានហើយណាហ្នឹងគឺចំនៅក្នុងសតបដ្ឋានសូត្រមួយទៀតអាណាបាណសតិសូត្រនឹងនិយាយមានពាក្យសូត្រផ្សេងពីនឹងណាអញ្ចឹងហើយវារៀងខុសគ្នាបន្តិចឥឡូវនេះយើងរៀនកាលពីសប្តាហ៍មុនមកដល់បដិកូលមនសិការបពៈដែលមានឧបកហកសល7ហើយក្នុងនោះយើងបានចែកនៅក្នុងអាការៈទាំង32ប្រការដែលក៏បីពិចារណាឃើញនៅអាការៈទាំង32ប្រការនោះដោយឧបកហកុសលក្នុងនោះយើងបាននិយាយកេសាដែលមានសក់នឹងចំនួន9លានលោមាមាន9កោតអ្នកខាមាន20កចោនឹងថ្មិញនឹងមាន32កញ្ចក់នឹងអាស្បែកហ្នឹងហើយមានចំនួននេះទេស្បែកហ្នឹងគ្រាន់តែប្រាប់ពោហើយសាច់ហ្នឹងមាន900ដុំហើយនឹងសរសៃណាសរសៃរបស់យើងសរសៃនៅក្នុងខ្លួនយើងសក្តាមុនយើងមកដល់សរសៃហ្នឹងឯងសរសៃហ្នឹងដែលមាន900សរសៃក៏មានពួរសទាំងអស់សរសៃហ្នឹងហើយមានសន្តានផ្សេងផ្សេងគ្នាចឹងទៅលោកមិនបញ្ជាក់ពីត្រង់ទ្រាយយ៉ាងម៉េចទេសរសៃហ្នឹងប៉ិនក្រាន់ថាសរសៃវាមានតូចមានធំអីចឹងទៅវាមានលោកបញ្ជាក់ពីសន្តានវាមានខុសខុសគ្នាចឹងហើយបញ្ជាក់លោកមិនបានបញ្ជាក់ដូច្នេះសរសៃទាំងនោះប្រាប់ពីគុំត្រជាស្ដាំទៅមានសរសៃធំ5
ហៅថាកណ្ណរៈរឹតឆ្វាក់ពីខាងមុខទៅក្រោយជាប់ទៅខាងឆ្វេងហ្នឹងឯហ្នឹងទៅសៃធំ5ហើយចាប់ពីគុំតាជាខាងឆ្វេងទៅទៅហ្នឹងទៅមានទៅសៃធំ5ទៀតដែលរឹតរូបឆ្វាក់នៅខាងមុខខាងក្រោយជាប់ទៅខាងស្ដាំហ្នឹងហើយពីកញ្ចឹងកខាងខាងស្ដាំដែលមានទៅសៃ5ធំទៀតខាងកញ្ចឹងកនេះសៃតូចលោកបជាលោកបជាទៅសៃធំព្រោះវាក្រោតក្រៀតដើម្បីឲ្យដឹងប៉ុន្តែរាប់ទាំងអស់ហ្នឹងវាមានដល់900ទៅសៃណោះលោកគ្រាន់តែរាប់ទៅធំធំអញ្ចឹងយើងឆ្លោះមើលក៏ឃើញថាធំធំហ្នឹងដែរព្រោះភាពល្អិតពេកលោកមិនឲ្យពិចារណាទេវាមើលអត់ឃើញហើយដៃខាងឆ្វេងក៏ដូចដៃខាងស្ដាំចំណែកជើងស្ដាំក៏ដូចជើងឆ្វេងចឹងដែរមានសៃធំធំ5រួមរិទ្ធណាហ្នឹងហើយហ្នឹងនិយាយត្រុសត្រុសប៉ុណ្ណឹងទេហើយដែលឱកាសដែលនៅនៃសៃហ្នឹងគឺនៅគ្រប់ហ្នឹងហើយគឺនៅពេញសារពាង្គកាយទាំងមូលហ្នឹងឯងមានសៃរហូតដល់900សៃហ្នឹងហើយតាមការកំណត់សសៃតែងចាក់ចុះទៅក្នុងសាច់ស្បែកខាងក្រោមឆ្អឹងហើយនៅខាងលើឆ្អឹងក៏មានអញ្ចឹងនៅជាមួយនឹងឆ្អឹងហើយនៅខាងលើឆ្អឹងនៃផ្ទៃដែលធម្មជាតិបរិស្ថានទុកហ្នឹងហើយអានឹងសសៃហើយមួយទៀតតកតងនឹងឆ្អឹងឆ្អឹងរបស់មនុស្សយើងទាំងអស់សរុបទៅមាន300កំណាត់ហ្នឹងហើយឆ្អឹងដៃ64ឆ្អឹងជើង64ឆ្អឹងទុនឬក៏ឆ្អឹងខ្ចីដែលអមដែលអែបជាប់នឹងសាច់ហ្នឹងនៅសាច់របស់យើងហ្នឹងជាប់អមមួយនឹងសាច់ហ្នឹងមាន64ទសៃហើយឆ្អឹងកែងជើងកន្លែងកែងជើងនេះមាន2ទសៃហ្នឹងហើយហើយក្នុងជើងនីមួយនីមួយហ្នឹងមានឆ្អឹងផ្នែកគោហ្នឹង2ឆ្អឹងផ្នែកគោ2ហើយកន្លែងកាយជើងមិនឆ្អឹង2ផ្នែកគោក៏រាប់ឆ្អឹង2ដែរហើយឆ្អឹងស្មងកន្លែងស្មងជើងយើងហ្នឹងក៏មាន2ដែរហើយឆ្អឹងក្បាលជង្គង់របស់យើងក៏មាន2ត្រង់ភ្លៅក៏មាន2ចង្កេះក៏មាន2ខ្នងមាន18ឆ្អឹងជំនីមាន24ឆ្អឹងជំនីរបស់យើងយើងរាប់ទៅញាតិញោមរាប់ទាំងសងខាងញាតិញោមរាប់ទាំងសងខាងអញ្ចឹងមិនដឹងយើងមានគ្រប់អត់ទេបណ្ណៃសរុបទាំងអស់ឆ្អឹងជំនីហ្នឹងមាន24ឆ្អឹងនឹងលោកបោកអាកែងឬក៏លក្ខណៈឲ្យតែពកចេញមករាប់បានទាំងអស់ទាំងសងខាងណាអញ្ចឹងបើគិតទៅវាមួយខាងមាន10 12មួយខាងមានឆ្អឹងជំនីរបស់យើងមួយខាងមាន12ឆ្អឹងហើយឆ្អឹងទ្រូងមាន14មាន14ឆ្អឹងឆ្អឹងបេះដូងនៅបេះដូងយើងក៏មានឆ្អឹងមួយដែរមានតែមួយទេហើយឆ្អឹងដងក្បាត់មាន2ឆ្អឹងជង្គួយស្មាមាន2ឆ្អឹងដើមដៃក៏2ឆ្អឹងចុងដៃ4ឆ្អឹងក7ហើយករបស់យើងនេះមានឆ្អឹង7ហើយឆ្អឹងចង្កាមាន2ហើយឆ្អឹងច្រមុះហើយច្រមុះយើងនោះមានឆ្អឹងតែមួយទេផ្នែករបស់យើងទាំងសងខាងមានឆ្អឹងមួយមួយដែរមាន2ផ្នែកឆ្អឹងតិចពីរឆ្អឹងថ្ងាស់មួយហើយឆ្អឹងបង្ហើយហ្នឹងមួយដែរហើយឆ្អឹងលលាហ្នឹងមាន9លលាក្បាលយើងហ្នឹងមានឆ្អឹង9
អស្ចារ្យញោមដូចញោមវិលវាតាន់បាត់ឯងញោមខាងណាក៏តាមវត្តតាទៀតចា៎ញោមដូចជាឃើញឈ្មោះញោមលោតមកហើយញោមខាងណាដែរអឺក៏នឹងឯងនឹងរាប់ចា៎អញ្ចឹងទៅរាប់ទៅឃើញ300កំណាត់នឹងបែងចែកយើងកំណាត់ឆ្អឹងណាបានក៏កំណាត់ទៅមិនចាំបាច់ទៅអូឆ្អឹងអស់ឯងអស់នឹងយើងកំណាត់ពិបាកដឹងឥឡូវយើងកំណាត់បានដល់ឆ្អឹងផ្នែកគោកំណាត់បានប៉ុណ្ណឹងក៏យកប៉ុណ្ណឹងទៅឆ្អឹងដៃក៏បាក់មើលមិនឃើញអញ្ចឹងយើងប្រកាសមួយណាយើងយកមិនហ្នឹងទៅឆ្អឹងផ្លូវមាន2ហ្នឹងផ្លូវសងខាងក៏យកអញ្ចឹងទៅវិញថាឃើញឆ្អឹងយានីយើងកំណាត់ទៅឆ្លោះកញ្ចក់មកឃើញឆ្អឹងយានីប្រមាណយកប៉ុណ្ណឹងតែហើយក៏ចម្រើនពិចារណាតែបាទនឹងចឹងហើយលោកបច្ចៈសន្តានអីទៀតអាមិននិយាយទេច្រើនណាស់លោកបច្ចៈសន្តានឲ្យយើងសង្កេតពិនិត្យដែរព្រោះយើងរៀនហ្នឹងមានតែតើនៅសន្តានអីចឹងដែរអញ្ចឹងឆ្អឹងទាំងអស់ហ្នឹងបើគិតពីពណ៌មានពណ៌សឲ្យសន្តានហ្នឹងផ្សេងផ្សេងគ្នាអញ្ចឹងតែត្រង់ទ្រីមានធំមានតូចហ្នឹងបើណាជាពណ៌ទាំងអស់គឺពណ៌សហើយផ្នែកមួយមួយវាព្រោះផ្នែកមួយមួយហ្នឹងវាផ្សេងគ្នាដូចឆ្អឹងចុងម្រាមជើងមានសន្តានដូចក្របនងអញ្ចឹងតែផ្នែកកណ្ដាលចន្លោះនៃឆ្អឹងហ្នឹងឯងដូចក្របខ្នល់អញ្ចឹងតែហើយឆ្អឹងខ្នងជើងដូចក្របគេហៅក្របបោះអត់ទៅក្របឫសរុនដល់ក្របអីយល់ដែរហ្នឹងក៏ពីរសេមកហើយឆ្អឹងកែងជើងហ្នឹងលោកលើកថាសន្តានដូចក្របថ្នោតកែងជើងយើងហ្នឹងណាមានថាដូចក្របថ្នោតចឹងយើងស្គាល់ហើយហើយផ្នែកគោហ្នឹងដូចកូនគោលដែលគេវាយទៅក្នុងកីឡាថាណាក្របគុញមកយើងចឹងយើងមើលទៅឃើញថាសន្តានណាដែលយើងស្រួលដើម្បីកំណត់ដឹងបានយើងយកនឹងតែបចាណាទេនឹងតកតងនឹងឆ្អឹងហ្នឹងហើយឆ្អឹងហ្នឹងគេទៅតាមទឹះមានទាំងពីរមានទាំងលើមានទាំងក្រោមហ្នឹងកំណត់ខាងក្រោមយកខាងក្រោមកំណត់ខាងលើយកខាងលើតែតាមទឹះដែលយើងចង់កំណត់ចម្រើនផ្នែកខាងណាដែលយើងចង់ហើយបន្តទៅលេខ9និយាយសង្ខេបប៉ុណ្្នឹងទៅលេខ9គឺអដ្ឋមញ្ញាអធិមញ្ញចង្គគឺខួរក្នុងឆ្អឹងខួរក្នុងឆ្អឹងហ្នឹងគឺមានពណ៌សបងសហ្នឹងខួរហ្នឹងវារត់ចូលទៅតាមតណៈឆ្អឹងបងហើយតាមតម្រង់ខួរដែររត់ចូលទៅរត់ចុះឡើងតាមសត្វតបឆ្អឹងធំហើយមានតម្រង់ដូចចុងផ្ដៅអញ្ចឹងណានិយាយពីគូក្នុងឆ្អឹងហ្នឹងមានតម្រង់ដូចចុងផ្ដៅធំធំអញ្ចឹងណាណាញាតិញោមស្គាល់ផ្ដៅហើយដែលគេរោលភ្លើងហើយច្រកទៅក្នុងបំពង់ឫស្សីវាផ្ដៅវាមានអាចពុតអាចបត់អាច
ទៅធ្វើជាក្រេទេសនាក៏បានធ្វើជាអង្គុយពុតហ្នឹងឯងលេងពុតធ្វើកៅអីអង្គុយឯងណាហ្នឹងគេហៅថាកៅអីផ្ដៅឥឡូវចង់អស់ហើយហើយហ្នឹងឯងទឹះទៅតាមទឹះចឹងទៅគូក្នុងឆ្អឹងវាមានទាំងទឹះខាងលើទឹះខាងក្រោមហើយវានៅក្នុងនៃឆ្អឹងបណ្ដាយហ្នឹងឯងគេកំណត់តាមផ្ទៃនៃឆ្អឹងនៅកន្លែងណាយើងអាចកំណត់បានតាមហ្នឹងចឹងទៅពិបាកកំណត់តិចព្រោះនេះវានៅក្នុងឆ្អឹងគូក្នុងឆ្អឹងណាហើយអាលេខ10យើងកំណត់ទៅលើអាការៈលេខ10ហ្នឹងគឺសាច់វគ្គកាំងហ្នឹងគឺតម្រងបាសវៈហ្នឹងវាមានលក្ខណៈជាដុំសាច់ពីរដុំសាច់ហ្នឹងមានក្រហមហើយមានពីរដុំខ្ញុំមានពីរដុំមកពាក់ព័ន្ធជាមួយនឹងទៀចឬក៏យើងហៅថាតម្រងនោមណាអញ្ចឹងដុំសាច់ហ្នឹងមានពណ៌ក្រហមដូចជាគ្រាប់រលុះព្រៃហ្នឹងហើយសន្តានដុំសាច់ហ្នឹងមានសន្តានដូចកូនគោលមួយគូអញ្ចឹងតម្រងនោមហ្នឹងនឹងហើយខ្លះថាមានសន្តានដូចផ្លែស្វាយតម្រងនោមយើងហ្នឹងណាតម្រងបាសវៈហ្នឹងគឺដូចផ្លែស្វាយមកគូអញ្ចឹងហើយតាមទឹះសាច់ហ្នឹងក៏មាននៅកើតនៅក្នុងទឹះខាងលើណាក្រោមហ្នឹងគឺជើងហ្នឹងនេះនៅទឹះខាងលើហើយដុំសាច់ហ្នឹងវាចេញពីឱកាសវាចេញពីបង្កសំយងទៅចុះទៅក្រោមហើយយើងរាប់ពីអញ្ចឹងបង្កទៅក្រោមទៅវានៅត្រង់ជាមួយនឹងបង្កហ្នឹងហើយតាមគល់មួយហើយបែកខ្វែងជាពីរគឺមួយពាក់ជាប់ជាមួយទៅសាយធំរុំហើយទីពីរវារុំជាប់ជាមួយនឹងទៅសាយបេះដូងតម្រងបាសវៈណាវាជាប់ជាមួយទៅសាយធំផងហើយវារុំជាប់ជាមួយនឹងទៅសាយបេះដូងដែរវាជាប់គ្នាខ្ញុំមានចលនាជាប់គ្នាចឹងហើយអ្នកបញ្ហាកលៀនហ្នឹងដែលលៀងមិនស្រួលបញ្ហាក៏មិនស្រួលហ្នឹងតម្រងនោមហ្នឹងវាអាចប៉ះពាល់មួយបេះដូងអាចស្លាប់ដែរវាក៏ត្រាក់ទៅសាយបេះដូងណាតម្រងនោមហើយ11ហតយ៉ាងគឺបេះដូងមានពណ៌ក្រហមខ្ញុំជ្រាបហើយថានឹងដូចរៀងនៃការឈោកចឹងរលីងស្អាតណាសាច់សន្តានរបស់បេះដូងហ្នឹងរលីងស្អាតហើយខាងក្រៅមានសន្តានដូចឈោកក្រពុំចឹងឯងចឹងមើលការឈោកចុះទៅសញ្ញងបាសចុះទៅដូចគ្នាចឹងហើយខាងក្នុងនឹងមានភាពប្រសេនប្រសាមដូចជាផ្លែនៅនោមព្រៃអញ្ចឹងនឹងគឺតកតងទៅនឹងបេះដូងហ្នឹងហើយវានៅទឹកខាងលើហើយបេះដូងហ្នឹងនៅត្រង់កណ្ដាលដោះទាំងសងខាងហ្នឹងឯងវានៅចន្លោះដោះកន្លែងដើមទ្រូងហ្នឹងហើយបន្តទៅទៀតទៅមានយកណាំងថ្លើមគឺពណ៌ក្រហមព្រឿងព្រឿងថ្លើមរបស់យើងហ្នឹងសាច់ថ្លើម
ហើយសាច់ទាំងពីរផ្នែកហ្នឹងមានពណ៌សដូចសម្ពុតទុគោលពោះណាដូចសម្ពុតវាមានសម្ពុតសម្ពុតវាមានសម្ពុតទុគោលហ្នឹងសម្ពុតរៀងចំណុំណាបាទមិនថ្មីសិតទេហើយសន្តានវាហ្នឹងសាច់ជាឱកាសសន្តានតខ្លួនវាហើយគិតទៅជាទឹះនៅទឹះខាងលើដែរហើយហើយមួយទៀតបេកាំងអាយកណាំងថ្លើមណាស្មាននិយាយមិនដឹងនិយាយពីយកណាំងថ្លើមអត់ទៅថ្លើមក៏ហោមព្រឹងព្រឹងមិនដឹងអីស្មានច្រឡំគីឡូមួយកាំងហ្នឹងថ្លើមហ្នឹងតម្រងរបស់ថ្លើមមានសន្តានដោយរលុះព្រៃហ្នឹងហើយចំពោះគីឡូមួយកាំងវាវមានពណ៌សដូចសម្ពុតតកលពលមិននឹងនិយាយច្រឡំណាហ្នឹងគីឡូមួយកាំងទេតែមានសន្តានដូចសម្ពុតតកលពលបសន្តានរបស់ថ្លើមជាសាច់ជាសាច់ឯងសាច់ម្ដុំតឯងដូចផ្លែរលុះព្រៃហ្នឹងហើយនឹងថ្លើមហើយដល់វាវងាបិគីឡូមួយកាំងនេះប្រែតែ view គឺមានពណ៌សហើយវាដូចជាសម្ពុតតកលពលហ្នឹងយើងចារណាតាមហ្នឹងទៅហើយមួយទៀតអាបេកាំងក្រពះក្រពះរបស់យើងហ្នឹងគឺមានពណ៌ខៀវដូចផ្កាជ្រៃហ្នឹងផ្កាជ្រៃហើយសន្តានសាច់កណ្ដាស់ពោះនឹងគឺមានសន្តានដូចអណ្ដាតគោខ្មៅនឹងសន្តានមានសន្តានដូចអណ្ដាតគោខ្មៅតភ្ជាប់នឹងកាពះដែលមានប្រមាណ7អង្គុលីតូចតូចជាស្ទប់តូចតូចហើយទៅតាមទិសនឹងសាច់នឹងកើតនៅទិសខាងលើបាទហើយវានៅស្ថិតនៅខាងឆ្វេងនៃសាច់បេះដូងនៅផ្នែកទីបំផុតនៃដំបាពុះរបស់យើងហ្នឹងហ្នឹងហើយហ្នឹងមានប្រាប់រូបរាងទាំងអស់ដែលយើងឆ្លោះមើលទៅតាមពិតជាសាសយកទៅទ្រឹស្ដីព្រះអង្គកន្លែងហ្នឹងយកទៅមើលទៅឃើញទាំងអស់ហ្នឹងឯងគេពិនិត្យដែលយើងមានវិធីឆ្លោះមើលទៅតែខ្ញុំសួរតែមិនតែមើលមិនឃើញអញ្ចឹងធ្វើម៉េចសម័យឡូវគេថតឃើញយើងមើលទៅហើយបាផាសាំងសួតសួតគឺមានពណ៌ក្រហមនឹងមានពណ៌ក្រហមហើយមាន32ប្រភេទនោះសួតហ្នឹងក្នុងសួតណាហើយសាច់អាសួតហ្នឹងគឺថាហ្នឹងដូចផ្លែឧត្តមពោផ្លែល្វាប៉ុន្តែមិនតាន់ទុំផ្លែល្វាហ្នឹងមិនតាន់ទុំខ្ញុំមើលផ្លែល្វាហ្មងគឺអញ្ចឹងឯងហ្នឹងហើយតាមសន្តានសាច់សួតហ្នឹងអាចថាដូចជានំដូចជាសន្តាននំមួយដល់ក្រាស់ក៏អាចថាបានដែរដូចសន្តានហ្នឹងដែរហើយនៅទឹកខាងលើដែរ
ហើយសាច់សួតហ្នឹងវានៅក្របលើបេះដូងវានឹងខ្លាំងសួតណាហ្នឹងចឹងហើយបានវាពាក់ព័ន្ធគ្នានឹងបញ្ហាសួតហ្នឹងវាមានពាក់ព័ន្ធគ្នាច្រើនធ្វើឲ្យប៉ះពាល់ហើយធ្វើឲ្យមានបញ្ហាច្រើនព្រោះនៅក្នុងរូបរាងកាយមានវត្ថុដែលប៉ះពាល់គ្នាច្រើនណាស់ដែលយើងវាមានប្រតិបតងគ្នាអញ្ចឹងអញ្ចឹងហើយនៅពេលដែលយើងកើតជំងឺមួយយើងលេបថ្នាំមួយជួនកាលវាមានតែព្យាបាលតែមួយទេអាមុខអាផ្សេងទៀតវានៅជាប់គ្នាវានៅក្បែរគ្នាហ្នឹងវាប៉ះពាល់ជួនកាលលេបអាមួយប៉ះមួយជាអាមួយទៅប៉ះអាមួយទៀតក៏មានដែរអញ្ចឹងហើយបានគេថាថ្នាំជាអាវុធមុខពីរហ្នឹងក្នុងខ្លួនយើងយើងមើលមកខ្លួនយើងក្នុងខ្លួនក្នុងកាពះក្នុងមកខ្លួនយើងនេះយើងមានដែរឃើញវានៅតាណាណាខ្លះនៅវត្ថុហ្នឹងបកស្រាយតិចមែនទេនៅកន្លែងណាទីតាំងតាណាតាណាគេថាជាសាសទៅមិនឃើញបាត់ប្រពុតរកឃើញអស់ហើយនៃក៏ព្រះអង្គពិចារឲ្យពិចារណានៅក្នុងកាយកតាវតិហ្នឹងដែរនឹងហើយអន្តੰងពវៀនធំហ្នឹងពវៀនធំពវៀនធំហ្នឹងគឺមានពណ៌អសដូចដុំស្ករសអសប៉ុន្តែវាមិនមែនសស្គោះទេដូចដុំស្ករបអីសហ្នឹងហើយមានចំនួន32ហាត់អញ្ចឹងពវៀនធំរបស់យើងហ្នឹងគឺមាន32ហាត់អូវែងណាញោមហើយបើមនុស្សស្រីវិញរបស់មនុស្សស្រីមានចំនួនតែ28ហាត់ទេណាចង្វាយពវៀនធំបាត់ជាផ្នែកក្នុងចំនួនតែហ្នឹងណាហើយពវៀនធំនឹងពណ៌សដូចដុំស្ករឬក៏កំបោរសអញ្ចឹងមើលទៅដូចកំបោរសដែរសន្តានដូចពស់ដែលគេកាត់ក្បាលសន្តានបោះពវៀនណាណាពវៀនធំនឹងដូចពស់ដែលគេកាត់ក្បាលចេញប្រហែលអត់ក្បាលមើលទៅរាងដូចពស់អញ្ចឹងណាហ្នឹងហើយអត់ទឹកទាំងខាងលើក៏មានខាងក្រោមក៏មានមួយទៀតអន្តគុណាំងពវៀនតូចណាពវៀនហ្នឹងវាមានពវៀនធំផងមានពស់វៀនតូចផងអញ្ចឹងពវៀនតូចមានពណ៌ដូចដើមក្រមត់ដូចដើមក្រមត់នឹងដើមក្រមត់ហ្នឹងយ៉ាងម៉េចទេអាស្គាល់ដែរហើយមានសន្តានដូចដើមក្រមត់ហ្នឹងឯងហើយមានទាំងខាងលើខាងក្រោមដូចគ្នាដែរហើយមួយទៀតគឺឧតរិយ័ងអាហារថ្មីមានពណ៌ច្រើនអាហារថ្មីពីព្រោះអាហារដែលគេបរិភោគចូលទៅតំពៀលិតលេបចូលទៅឃ្លៀមទៅហៅថាអាហារថ្មីហ្នឹងឯងមានពណ៌ជាអាហារដែលគេគូលេបចូលតាមសន្តានភាពអាហារថ្មីណាមានអាហារបែបអឺរ៉ុបអាហារបែបអាស៊ីអាហារខ្មែរអាហារថៃអាហារប៉ុនអាហារចិនអាហារអាមេរិកកាំងអីចឹងទៅណាញោមអាហារថ្មីហ្នឹង
ថានិយាយអញ្ចឹងទៅអញ្ចឹងវាទៅតាមនឹងអញ្ចឹងមាននៅទឹកខាងលើនឹងថ្មីថ្មីហ្នឹងហើយនៅក្នុងហ្នឹងលោកបច្ចៈនៅក្នុងពវៀនធំហ្នឹងមានវងដង្កូវច្រើនណាស់ក្នុងពវៀនធំហ្នឹងពវៀនតូចអត់ឃើញបកស្រាយទេតែនៅក្នុងពវៀនធំរបស់យើងហ្នឹងគឺមានពួកវងដង្កូវជាច្រើនដូចពួកអៀនពួកព្រូនហ្នឹងមានខ្លួនដូចជារឹសថ្នោតឬទសៃថ្នោតឬតូចតូចហ្នឹងខ្ញុំមានមាត់ហ្នឹងដូចមជុលអញ្ចឹងហើយមានខ្លួនដូចទៅពួកមង្ងដូចមង្ងស្អីមង្ងណាខ្ញុំហើយមានខ្លួនតូចតូចឆ្មាមានពួកខ្លះដូចជាអំបោះអញ្ចឹងខ្ញុំអាតកៅខ្លះពួកពងតកៅដែលមានក្នុងខ្លួនហ្នឹងហើយមាន80តកៅហ្នឹងក្នុងវិសុទ្ធិមគ្គលោកនិយាយហើយមានតកៅខ្លះវាតូចដូចជារូបដូចជាអំបោះប្រពន្ធអំបោះអញ្ចឹងខ្ញុំគឺវាជីបជីបជីបទឹកនៅក្នុងកាពះរបស់យើងហ្នឹងអញ្ចឹងនៅពេលដែលយើងបរិភោគចូលទៅពួកវាជួយចិញ្ចឹមពួកដង្កូវទាំងអស់ហ្នឹងវាចូលទៅញ៉ាំអាហារហ្នឹងដែរចូលស៊ីអាហារហ្នឹងដែរអញ្ចឹងពួកដង្កូវហ្នឹងនៅពេលដែលបរិភោគចូលទៅស្ទុះទៅជ្រោងច្រាងឥតស្ងៀមទេញោមញោមវាឃ្លានវាណាវាឃ្លានវាអញ្ចឹងវាស៊ីប្រដាមគ្នាស៊ីអញ្ចឹងទៅនៅពេលដែលបានអាហារចូលទៅវាអរណាស់បានស៊ីអាហារដែលយើងបរិភោគចូលទៅហ្នឹងក្នុងខ្លួនយើងហ្នឹងចាំមកក្នុងមេរៀនហ្នឹងយកកន្លែងហ្នឹងមកនិយាយឲ្យយើងពិចារណាថាវាជាបដិគោលមនសិការៈហើយយើងគិតពីក្នុងខ្លួនរបស់យើងហ្នឹងថាវាជារបស់កក្រិចជារបស់គួរខ្ពើមរអើមែនទេណាណាចាំបានភិក្ខុសង្ឃឯហ្នឹងលោកមុននឹងឆានហ្នឹងព្រះអង្គឲ្យពិចារណាហ្នឹងយៈថាបច្ចយ៉ាងពវត្តមានាងធិតមត្តមេវេតាំងយតិទាំងតទុពភញ្ញកោចបកកលោនិសតតានិជីវោសញ្ញោណោតាំងចៃបរាំងបណ្ឌបាតាំងយ៉ាងលើបញ្ចូលពាក្យចេណាសណាងកលិនភេសជ្ជាងទៅណាចាណាចង្ហាន់បិណ្ឌពុទ្ធជីវោហ្នឹងក៏ត្រឹមតែជាធាតុតោះញញោផ្លើងកុំនឹងឲ្យពិចារណាឲ្យត្រឹមតែជាធាតុពិចារណាទាំងមុននឹងប្រាប្រាស់ជីវោបិណ្ឌបាតអីហ្នឹងឲ្យត្រឹមតែជាធាតុនិសតតានិជីវោសញ្ញោវិញ្ញាណហ្នឹងវាមិនមែនជាសត្វមែនជាបុគ្គលទេមិនមែនជីវៈទេហើយវាសះសូន្យទៅទេវាបាត់បង់ទៅណានិសតតាមិនមែនសត្វទេនិជីវោមែនជីវៈហើយសញ្ញោទៅទេចឹងទៅបរិភពហើយមានស្អីចាំពួកតកើទៅអង្គទៅជាលិមួកទៅជាស្អីហ្នឹងឆ្ងាញ់បណ្ណាក៏ទៅប៉ុណ្ណឹងហ្នឹងហើយតបពីឆាន់មុននឹងឆាន់ហើយពិចារណាហ្នឹងទៅហើយមុននឹងទទួលមកហើយមុននឹងរៀបឆាន់ហ្នឹងពិចារណាមួយទៀតធម៌មួយទៀតហៅថាមេសពៀនសពោកន្លែងបដិគោលណាហ្នឹងសពពីនិបនិមានិជ័យវរានិអជគុចនិយានិមੰងអឺទៀតនិយាយជានៃខ្មែរតែម្ដងថាសពុតជីវរកន្លែងទាំងពួងនេះជារបស់មកគោពើប្រអាមឡើយលោកពលដល់កាយនេះកាលណាហើយក៏
ខ្លះជារបស់ពូខ្ពើមរអាមក្រៃពេកចាណាចឹងថារបស់នឹងវាមិនគួរខ្ពើមរអាមទេរបស់ដែលញាតិញោមប្រគេនឹងទាំងជីវោទាំងបិណ្ឌបាតវាអត់គួរខ្ពើមរអាមទេរបស់ដែលគេប្រគេនវាថ្មីគឺថ្មីហើយប៉ុន្តែលុះចូលមកពលដល់កាយនេះកាលណាហើយក៏កើតជារបស់គួរខ្ពើមរអាមក្រៃពេកចឹងជីវោនឹងថ្មីយកមកដាក់កាយ1ម៉ោងក្រោយ2ម៉ោងក្រោយឬក៏មួយថ្ងៃ2ថ្ងៃក្រោយរបស់ហ្នឹងទៅថ្មីទៀតទេរបស់ហ្នឹងវានៅល្អទៀតទេវាប៉ះជាមួយខ្លួនមនុស្សយើងដែលមានក្អែលមានញើសមានក្លិនឯមិនល្អព្រោះការផ្សេងផ្សេងបែកញើសទៅវាធំក្លិនសម្លៀកបំពាក់ឬក៏ជីវរហ្នឹងនិយាយពីជីវរអញ្ចឹងពិចារណាជីវរហ្នឹងឲ្យឃើញថារបស់ហ្នឹងវាមិនជារបស់គួរពើមរអាមប៉ុន្តែនៅពេលដែលប៉ះជាមួយអាកាយហ្នឹងឲ្យពិចារណាឃើញថាអាកាយនេះវាជារបស់គួរខ្ពើមរអាមវាជារបស់សៅម៉ងវាជារបស់បដិកោអញ្ចឹងក្រណែរបស់ថ្មីក្រមកដាក់នៅកាយយើងពេលណារបស់ហ្នឹងវាទៅជារបស់ចាស់វាទៅជារបស់សៅម៉ងអញ្ចឹងតែនឹងហើយបិណ្ឌបាតក៏អញ្ចឹងចង្ហាន់បិណ្ឌបាតទាំងពួងហ្នឹងជារបស់មិនគួរខ្ពើមរអាមទេប៉ុន្តែដល់ចូលដល់ក្នុងកាយនឹងពេលណាហើយក៏คลายទៅជារបស់គួរខ្ពើមរអាមក្រៃពេកល្អពិចារណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យពិចារណាណានឹងអ្នកបុស្សអញ្ចឹងត្រូវពិចារណាមុននឹងរៀបនឹងឆាន់ហ្នឹងចារណាម្ដងក៏ពិចារណាតាមអ្វីដែលយើងយល់ចារណាបល័យក៏បានប្រែក៏បានណាសូតេដោយការយល់ហើយដល់ពេលឆាន់តែម្ដងទៀតទៅពីគ្រឿងឆាន់ហ្នឹងត្រូវពិចារណាតាំងគណៈកម្មបយវេគណៈគណៈដែលកំពុងឆាន់នឹងត្រូវពិចារណាថាមេបដិសង្ឃប្រសង្ឃលោកចាស់បដិសង្ឃាយោនិសោជេរង្គបណ្ឌបត្តិតាំងសេនាសនាគលានុភិយចាងទៅចាណាងានបណ្ឌបត្តិនឹងមកអញឆាន់នឹងដើម្បីអីមិនដើម្បីលេងដូចក្មេងអ្នកស្រុកក៏ទេដើម្បីស្អាតស្អាងរាងកាយដោយក្រហោះឬក៏ស្ត្រីក្នុងបរិយាកទេហ្នឹងហើយអញ្ចឹងចាណាចង្ហាន់បិណ្ឌបាតដែលឆាន់ហ្នឹងគឺដើម្បីកម្ចាត់បងនៅវេទនាគឺការឃ្លានហ្នឹងហើយអញ្ចឹងអត់មានដើម្បីថាអោឲ្យរូបរាងកាយស្អាតឲ្យវាស្រស់បោះឲ្យទៅជាល្អដោយស្ត្រីដោយបវរកញ្ញាអីហ្នឹងគឺអត់ទេគឺពិចារណាដោយហ្នឹងហើយដោយការឆាន់ហ្នឹងគឺដើម្បីកម្ចាត់ដល់វេទនាដោយសារទុក្ខវេទនាវិការដោយសារសេចក្តីឃ្លានអញ្ចឹងបន្តបងនៅវេទនាដែលកើតឡើងដែលបៀតបៀនតែប៉ុណ្ណឹងហ្នឹងគោលបំណងនៃការឆាន់ហ្នឹងអញ្ចឹងឯងដើម្បីកម្ចាត់បងនៅភាពឃ្លានហ្នឹងឯងណែអញ្ចឹងចាណាទៅជួយពួកតកៅប្រមាណតកោនៅខាងក្នុងហ្នឹងមានអីសិតតែបើយើងទាញពួកតកៅអាសន្នល្អិតនឹងមកដាក់ខាងក្នុងយើងខ្ពើមញ៉ាំបណ្ណាប៉ុន្តែយើងចាំវារាល់ថ្ងៃហ្នឹងយ៉ាងណាបានយើងត្រូវលេបថ្នាំជាម្លាក់សន្នល្អិតអីយ៉ាងណាយ៉ាងណាហ្នឹងធ្លាក់យ៉ាងណាក៏វាមិនអស់ទេវានៅតែបង្កបង្កើតជីវិតនឹងរហូតហ្នឹងប៉ុន្តែនៅពេលដែលវាកើតខ្លាំងពេកទៅវាធ្វើឲ្យយើងមានបញ្ហាដែរទៅជារោគសាស្បាយទៅជារាករូសទៅជាយ៉ាងនេះយ៉ាងនោះអីផ្សេងផ្សេងក៏អត់មានហ្នឹងហើយអញ្ចឹង
ពាក់ព័ន្ធជាមួយនឹងអាហារហ្នឹងអញ្ចឹងពួកដង្កូវហ្នឹងក៏បាយនឹងទឹកមិនគ្រប់គ្រាន់ពួកដង្កូវហ្នឹងឯងក៏តែងកញ្ច្រាលគេថាលោកពយល់ថាលោតក៏វាប្រសិទ្ធវិសាចពេលហ្នឹងអញ្ចឹងទៅវាស្ទុះទៅប៉ះទង្គិចនឹងបេះដូងក៏មានដែរខ្ញុំឡើងទៅដង្កូវហ្នឹងវាអាចឡើងទៅដល់បេះដូងទៀតហើយក្នុងពេលដែលមនុស្សកំពុងបរិភោគបាយជាដើមហ្នឹងពួកដង្កូវទាំងហ្នឹងក៏អឺតក្បាលមកលើហ្នឹងមកលើហ្នឹងចាំមើលជ្រោមច្រាងចាំចាំតែពេលណាដាក់បាយទៅអញហើយបើណេះហើយការបើដុំបាយដែលមនុស្សលេចូលទៅ2 3ដុំហ្នឹងឯងពួកវាក៏លោតប្រសិទ្ធស្រាច់ហ្នឹងឯងដណ្ដើមគ្នាស៊ីហ្នឹងហើយដង្កូវទាំងអស់ហ្នឹងមានសំបុកសម្រាប់ខ្ញាស់ទៅទៀតខ្ញុំមានបំបុកម៉ាប់ខ្ញាស់កូនខ្ញាស់ចៅវាបន្តទៅទៀតហើយបន្តបងបន្តបងតបងលីមុខនៅក្នុងកាពះយើងទៀតណាខ្ញុំបញ្ចូលថាអញ្ចឹងអញ្ចឹងនៅក្នុងកាពះរបស់យើងហ្នឹងពោពេញទៅដោយអាសត្វល្អិតដែលក្នុងហ្នឹងអាពួកដង្កូវហ្នឹងនៅក្នុងកាពះរបស់យើងហ្នឹងហើយវាបន្តបងអាហារដែលយើងលេបចូលវាបានឆ្ងាញ់ហើយវាជុះដាក់នៅក្នុងកាពះយើងទៅទៀតហើយយើងក៏បន្តបងអីចឹងទៅហើយមានពេលខ្លះលោកពយល់ថាកន្លែងនឹងឯងវាអាចបង្កទៅមានជំងឺហ្នឹងដោយសារពួកដង្កូវនឹងឯងអញ្ចឹងជំងឺផ្សេងផ្សេងហ្នឹងចឹងហើយបានឲ្យប៉ែតឲ្យលេបបញ្ចុះអាសាឡាហ្នឹងដោយសារពួកហ្នឹងវាបង្កនឹងតាមធម៌ព្រះអង្គខ្លួនឯងហើយនឹងទីស្លាប់នៅក្នុងពវៀនរបស់មនុស្សយើងហ្នឹងមានបាយទឹកជាដើមដែលមនុស្សរំបាត់ដោយថ្មិញអីលេបចូលទៅប្រែត្រឡប់ដោយដៃឬក៏ដាតប្រឡាក់ផ្សាមដោយទឹកមាត់មានរសជាតិអីនៅក្នុងពេលទំពេហ្នឹងលុះតែលេបផុតចូលទៅក៏បាត់អស់រសជាតិផ្សេងផ្សេងប្រឡាក់សុទ្ធតែទឹកមាត់និងទឹកស្លេះដូចបាយនិងអំបោះនិងកំបាញឬក៏កំអួតសណក់អីផ្សេងផ្សេងចឹងលោកបញ្ជាក់ថាកំអួតអីផ្សេងផ្សេងដែលវាក្អួតចេញមកខ្ញុំតាមពិតពួកហ្នឹងវាមិនមែនលេបទាំងមូលទាំងមូលវាគ្រាន់តែយកជាតិជាតិជាតិចឹងទេណាបើយើងលេបទៅទាំងមូលអស់ហ្នឹងយើងបានស្អីបន្តបងលោកបញ្ជាក់ថាបើសិនបាររបស់ហ្នឹងវាក្អួតចេញមកគឺថាយើងលេបអីវាក្អួតចេញមកអញ្ចឹងនៅក្នុងកំអួតហ្នឹងអត់សូវមានរសជាតិទេនឹងនិយាយអស់ចឹងមកណាខ្ញុំកុំថាញ៉ៃអីក៏มันល្អចឹងព្រោះយើងរៀនថាมันល្អហ្នឹងឯងកន្លែងហ្នឹងក៏បដិកោលអនស្ការៈនិយាយពីរឿងมันល្អហ្នឹងឯងហ្នឹងហើយវានឹងបាត់រសជាតិដោយសារពួកដង្កូវហ្នឹងឯងប៉ុន្តែមានទួនាទីមួយទៀតនៅពេលដែលចូលទៅហ្នឹងពួកដង្កូវហ្នឹងវាញ៉ាំអីហើយវាមិនមែនញ៉ាំទាំងអស់វាគ្រាន់យកជាតិជាអីតិចតិចហ្នឹងឯងមិនមែនបាត់បាយទាំងមូលទៅតែម្ដុំហ្នឹងទេក្រៅពីហ្នឹងគឺបាជកតេជោវិកិនតែការពីកម្មណាបាជកតេជោហ្នឹងវិកិនកិនកិនរំលាយទៅឲ្យអារបស់ហ្នឹងវាទៅជាម៉ត់ទៅវាទៅជាយើងហៅថាលីមូតហ្នឹងឯងក៏ហ្នឹងវាទៅជាក្រិចភាសាទៀតអឺហើយនៅក្នុងបាយទឹកដែលមនុស្សយើងលេបចូលទៅហ្នឹងលោកចែកជា5ភាគមួយភាគគឺមានពួកដង្កូវវិស៊ីភាគទី2គឺភ្លើងធាតុនៅក្នុងពោះវៀននឹងវិឆេះ
ដុតនឹងលោកចៃជាភៈណាហើយភៈទី3គឺបានទៅជាទឹកម៉ូតទឹកណោមខ្ញុំបានព្រោះយើងញ៉ាំទៅវាមានជាតិគេហៅបោធាតនៅក្នុងហ្នឹងដែរនៅក្នុងអាហារហ្នឹងក៏វាមានជាតិទឹកជាតិអីក្នុងហ្នឹងដែរចឹងហើយបានយើងញ៉ាំបាយញ៉ាំអីមិនកើតបានទៅជាតិស្ករជាតិអីណាអ្នកលើសជាតិស្ករទឹកនោមផ្អែមហ្នឹងញ៉ាំបាយច្រើនក៏បញ្ហាដែរវាជាតិស្ករក្នុងបាយនោះមិនកើតទៅជាមេរោគក្នុងឈាមឡើងឈាមបញ្ហាឈាមហ្នឹងហើយវាបានទៅក្នុងឈាមហើយបង្កទៅជាទឹកម៉ូតហ្នឹងហើយទៅភាគទី2បាក់ទី3បានទៅជាទឹកម៉ូតហើយភាគទី4ហ្នឹងបានជាការីសាក់ឧតតិយងអាហារថ្មីការីសាំងអាហារចាស់អាហារចាស់ហ្នឹងគឺលិមក់ហ្នឹងឯងហើយភាគទី5ហ្នឹងបានកើតជារសជាតិសម្រាប់វណ្ដនភាពនៃសាច់ឈាមហ្នឹងឯងនឹងចូលនៅក្នុងន័យដែលអាត្មានិយាយមិនអញ្ចឹងទៅកទៅជាជួយជាសារជាតិនៅក្នុងរូបរាងកាយយើងអញ្ចឹងបាយដែលយើងលេបចូលទៅហ្នឹងបានបង្កើតទៅជា5ភាគដល់ទៀតណាទី1ពួកដង្កូវស៊ីទី2ភ្លើងធាតុអ្នកមកភាពបណ្ណាយើងអត់ដឹងទេណាគាត់អត់បានបញ្ជាក់ភាគរយទេហើយផ្លឹងធាតុហ្នឹងកំចាត់ទៅទី2កើតបានទៅជាទឹកម៉ូតទី3បង្កើតបានទៅជាលិមក់និយាយស្រួលស្អាតទៅលិមក់ហើយបង្កើតបានទៅទី5ហ្នឹងបង្កើតបានទៅជាធម្មពលសារជាតិផ្សេងៗដែលធ្វើឲ្យរូបរាងកាយរបស់មនុស្សយើងរស់នៅតាមរយៈសរសៃឈាមហ្នឹងហើយហ្នឹងគឺទៅតងទៅយ៉ាងហាថ្មីមិនកើតអត់មានណាសួយទេណាញ៉ាំតាស់ទៅទៀតចឹងអាហារនៅក្នុងកប៉ះខ្លួនរបស់យើងនៅនេះយើងបន្តមេរៀនទៅទៀតចូលមកដល់កន្លែងអាហារចាស់ចាស់នេះគឺវាមានច្រើនពណ៌អាហារដែលគេលេបចូលទៅដូចមុនចឹងដែរអាហារចាស់អាហារថ្មីហ្នឹងតែលើហាដែលនៅជាបរិភពចូលទៅហ្នឹងហើយមាននៅទីខាងក្រោមហើយមាននៅទីបំផុតនៃពវៀនធំហ្នឹងឯងវាលេបចូលទៅហ្នឹងហើយចន្លោះនៃគល់ឆ្អឹងខ្នងហើយនៅខាងក្រោមស្ទឹកខាងក្រោមផ្ចិតដែលមានកម្ពស់8ធ្នាប់អាហារហ្នឹងអាហាររបស់យើងហ្នឹងកំពុះ8ធ្នាប់ដែរយើងណាអាហារចាស់នៃមុខរបស់យើងហ្នឹងគឺមានកំពុះ8ធ្នាប់ដូចជាលក្ខរបស់រេណូក្នុងប្រហោងឫស្សីវាលក្ខទុកហ្នឹងអាហារថ្មីចូលទៅក៏ញ៉ាំទៅបង្កទៅវាដល់ពេលក៏យើងមិនតបងអីចឹងបាននឹងចាណាទៅសិតតែរបស់គួរពើមរាមទាំងអស់ហ្នឹងឯងហើយទី20ម៉ាត់តឡុងកៀងខួរក្បាលនឹងខួរនៅនឹងលាក្បាលហ្នឹងហៅថាម៉ាត់តឡុងកៀងម៉ាត់តឡុងកៀងហ្នឹងគឺមានពណ៌ដូចផ្សិតក្បាលពស់ផ្សិតក្បាលពស់ផ្សិតឯនៅក្បាលពស់របស់យើងណាផ្សិតក្បាលពស់ហើយមាន
គំនរគូក្បាលវារៀងលក្ខណៈកាញ់កាញ់អញ្ចឹងហើយមានសន្តានបញ្ជាក់ពីសន្តានហ្នឹងគឺលោកអត់បញ្ជាក់អីទេគាត់ថាបញ្ជាក់ពណ៌ដូចជាផ្ចិតក្បាលពស់ផ្ចិតក្បាលពស់មិនពណ៌ទេសន្តានធូរក្បាលជាឱកាសអឺលោកអត់បញ្ជាក់សន្តានច្បាស់លាស់ណាហើយខួរក្បាលហ្នឹងនៅរួមគ្នាក្នុងរលាក្បាលអានេះលោកបញ្ជាក់នេះដូចដុំម្សៅ4ដុំគូកំពកខួរមាន5កំពកហ្នឹងហ្នឹងតាមវិទ្យាសាស្ត្រគេមានបកស្រាយតាមកំពកនេះមួយមួយហ្នឹងគឺមាន5កំពកមានកំពកណាសម្រាប់បកស្រាយព័ត៌មានកំពកណាទទួលព័ត៌មានកំពកណាផ្នែកភាសាអីចឹងទៅហើយពេលដែលមនុស្សប៉ះដូចថាគ្រោះថ្នាក់អីប៉ះផ្នែកណាធ្វើឲ្យមនុស្សបាត់ផ្នែកភាសាធ្វើឲ្យមនុស្សស្ពឹកគួរក្បាលគិតអីនឹងស្ពឹកស្ពឹកវាអត់បញ្ជូនព័ត៌មានឲ្យគ្នា connect ទៅគ្នាអត់បានវា disconnect ទាំងអស់ទៅអញ្ចឹងព័ត៌មានទាំងអស់វាអត់សូវស្រួលហ្នឹងហើយណាតាមជាសាណាបើណែគេបកស្រាយពីចិត្តក្នុងគួរក្បាលដែលយើងនេះមិននៅបេតងឬក៏គ្នាអញ្ចឹងហើយដល់យើងលើកគួរក្បាលហ្នឹងមានសំណួរមួយដែរគ្រោះថ្នាក់ចរាចរណ៍បុកករទេសភ្លើងមួយឡានមួយបុកករទេសភ្លើងហ្នឹងណាបុកករទេសភ្លើងអាដៃឡានហ្នឹងវាចាក់ចំកន្លែងភ្នែកប៉ុន្តែអត់ចំភ្នែកអាគៀមភ្នែកនេះវាឆ្លុះទៅដល់គួរក្បាលហើយក្រោយមកប៉ែតគេវះយកអាដៃនឹងចេញមកហើយវាឆ្លុះដល់គួរក្បាលនឹងទៀតយើងថាចិត្តនឹងគួរក្បាលជឿដល់អណ្ដែកនឹងវាបុកធ្លុះដល់គូក្បាលទៀតប៉ុន្តែវាអត់ងាប់អត់ស្លាប់អីមកទៅចឹងហ្នឹងហើយដល់ពេលមានរឿងកើតអញ្ចឹងពេលខ្លះយើងខ្លះលើកហេតុផលអញ្ចឹងខ្លះហេតុលើកហេតុផលចុះមនុស្សនឹងនៅប្រក្តីធម្មតាជាបានហើយជាមនុស្សប្រក្តីហ្នឹងហើយហេតុអីធ្លុះដល់គូទៀតវាមានកន្លែងណែយ៉ាងនិយាយកម្មចិត្តតុអាហារនឹងវាមិនតាន់អស់កម្មវាមិនតាន់អស់ហើយចិត្តវាមិនមែននៅគូក្បាលណាចិត្តនៅបេះដូងនេះនោះចឹងហើយយើងបកស្រាយនៃម្យ៉ាងវាអត់ត្រូវណាអាទី21និយាយអំពីបតាំងបតាំងហ្នឹងនិយាយពីប្រមាត់ប្រមាត់ហ្នឹងមានពណ៌ដូចប្រេងចឹងប្រេងល្ងដែលខាប់ណាប្រេងល្ងដែលវាខាប់ហើយមាន2គឺហៅថាបណ្ឌបតៈហើយនិងអបណ្ឌបតៈហ្នឹងហើយបណ្ឌបតៈហ្នឹងមានពណ៌ដូចប្រេងល្ងដែលខាប់អបណ្ឌបតៈមានពណ៌ដូចការថ្កល់តែគេវាដែលវាមានភាពសពូនទឹកហើយមានសន្តានហ្នឹងហើយដូចអញ្ចឹងឯងនឹងតើតើនៅក្នុងប្រមាទហ្នឹងមានលក្ខណៈបែបហ្នឹងដូចព្រេងងងអញ្ចឹងហើយការបើប្រមាទហ្នឹងកម្រើដោយការៈណានិមួយពួកសត្វក៏មានផ្នែកក្រហមឬក៏វិលត្រឡប់ទាំងខ្លួនប្រាហ្នឹងក៏អាចញ័ររន្ធត់ឬសាបសល់អីចឹងទៅ
ហ្នឹងហើយបាននៅក្នុងហេតុដែលនាំឲ្យយសាប់ហ្នឹងមានធាតុកម្រើកមួយដែរធាតុកម្រើកប្រមាទគឺសំដៅស្មារនឹងប្រមាទកម្រើកហ្នឹងហើយមានអាណាបាត់ខ្លះដែលមានអាណាបាត់ខ្លះដែលព្រះអង្គសំដែងពិខុធ្វើសិក្ខាបទខ្លះអត់ត្រូវតោះគេហៅថាវេទនាក្របសង្កត់ណាវេទនាក្របសង្កត់មានពេលខ្លះពួកអមនុស្សមកសម្បាច់ច្បាច់ប្រមាទដល់ពេលច្បាច់ប្រមាទទៅធ្វើឲ្យមនុស្សហ្នឹងគ្រប់គ្រងខ្លួនឯងឡើងបានងាយងើអត់ដឹងអីទាំងអស់អត់ដឹងថាហ្នឹងពុទ្ធបញ្ញាថាខុសអត់ដឹងអីគេហៅថាដូចមនុស្សឡប់មកផ្លែតអញ្ចឹងណាដឹងធ្វើអីអើមិនលក្ខណៈធ្វើសកម្មភាពបានធម្មតាប៉ុន្តែអត់ដឹងថាខ្លួនឯងធ្វើអីទេຕົកវេទនាហ្នឹងគ្របសង្កាត់ហ្នឹងវេទនាគ្របសង្កាត់ហ្នឹងគឺតកតងនឹងពួកអមនុស្សហ្នឹងសម្បាច់ប្រមាទណាហ្នឹងក្នុងអត្ថកថាថាវិយលហ្នឹងហើយប្រមាទកម្រើកហើយពេលខ្លះហើយធាតនៅក្នុងខ្លួនហ្នឹងគឺចំណែកលើប្រមាទហ្នឹងឯងសម្រាប់មិនល្អធ្វើឲ្យមនុស្សយសំសំតប្រទេសតប្រដាស់អញ្ចឹងហើយរឿងហ្នឹងក៏វាមិនគួរឲ្យជឿទេណាហើយអាត្មាក៏យ៉ាងនេះមានបែបខ្លះយសំប៉ុន្តែយសំអាត្មាភាគច្រើនរឿងអីដែលគិតមុនហើយមិនសូវយសប់ទេបន្តែយសប់ម្ដងគឺចំណាំខ្លួនឯងយសប់ហ្នឹងដូចជាភាកច្រើនគឺហេតុឲ្យគេប្រាប់មកដូចជាមានស្អីមកប្រាប់អញ្ចឹងឧមាថាអាត្មានិយាយពីអីមិនសមរម្យនិយាយអីមិនត្រូវហ្នឹងគឺយប់ឡើងយសប់យសប់ដូចមានអ្នកណាម្នាក់មកដាស់តឿនអាត្មាថាកុំឲ្យធ្វើអញ្ចឹងណានឹងយសាប់គឺភាកច្រើនអញ្ចឹងនឹងយសាប់អាត្មាហើយមានពេលខ្លះមុននឹងសឹងហ្នឹងអានសភៅអង់គ្លេសមិនឃើញណាំដឹងធ្វើម៉េចចេះអង់គ្លេសប្រតិភអង់គ្លេសម៉េចហ្នឹងស្ដាប់អង់គ្លេសមុនសឹងអញ្ចឹងទៅយ៉ាងស្ដាប់កូនការយ៉ាងស្ដាប់ជំនឿអាមេរិកអីខ្លះពេលយប់ឡើងសន្តានាអង់គ្លេសហ្នឹងតែម្ដងហើយប្រយោគថ្មីថ្មីនិយាយអ្វីដែលអត់ច្បាស់ហ្នឹងហាក់ដូចជាក្នុងយសាប់ហ្នឹងបង្ហាញអំពីយកតែគួរនិយាយបែបណាបែបណាហ្នឹងប៉ិនជុងកាលភ្ញាក់ឡើងផ្លិចប្រយោគហ្នឹងអស់តែក្នុងយសាប់ហ្នឹងគឺថា automatically គឺនិយាយបានធម្មតាប្រយោគដែលពិបាកទៅថានិយាយមិនកើតតែនិយាយកើតក្នុងយសាប់ហ្នឹងញឹកញាប់ហើយទេសនាក៏ដូចគ្នាមានពេលខ្លះពិបាកធរទេសអីចឹងមើលអត់សូវចាំអីចឹងមើលខ្លះមុននឹងសឹងអីចឹងជប់ឡើងសំដែងធัวក្នុងពេលទេសនាក្នុងពេលយសាប់ហ្នឹងហើយធัวដែលមើលហ្នឹងនិយាយក្នុងពេលយសាប់គោលធัวម៉ានតែមើលហ្នឹងនិយាយក្នុងយសាប់ចេះទាំងអស់អាចផ្លេចខ្លះចាំខ្លះអីចឹងតែហ្នឹងក្នុងហេតុមួយហេតុនៃយសាប់ហ្នឹងគឺយើងគិតអីមុនធ្វើអីមុនគេដូចជាដាស់ទឹកទឿនឬក៏ធ្វើឲ្យយើងរំលឹកឡើងវិញក្នុងយសាប់ហ្នឹងក៏មានអាត្មាជប់ញឹកមែនតើឬយសាប់បែបហ្នឹងនឹងជឿថាអ្វីដែលយើងគិតទុកមុនហេតុនាំសារ4យ៉ាងណាអានឹងគឺវាតកតងនឹងធៀបកម្រាហៅថាប្រមាទកម្រាដែរមួយទៀតសេមហាំងស្លេះស្លេះហ្នឹងដូចស្លឹកដល់ពយល់ថាស្លេះហ្នឹងគឺមានពណ៌ដូចជាស្លឹកខ្ទឹមស្លឹកខ្ទឹមស
្លាំខ្ទឹមណាទឹកខ្ទឹមក្រាស់ញោមស្គាល់អាមខ្ទឹមមិនដឹងអាត្មាអត់ស្គាល់ទេខ្ទឹមដែលទៅលើពុទ្ធអង្គខ្លះត្រាស់ក្រោមអាមខ្ទឹមអាមវាអាមស្ដៅអីចឹងនឹងស្លេះហ្នឹងយ៉ាងឯងក៏ការនៅខាងលើហើយស្លេះហ្នឹងគឺស្ថិតនៅក្នុងផ្ទៃនៃពុះរបស់យើងហ្នឹងការបបាយទឹកធ្លាក់ចូលក្នុងពុះហើយស្លេះញែកផ្លូវជា2ទៅរួមចិត្តមកបានហើយស្លេះហ្នឹងក៏ចូលទៅតាមហ្នឹងជាមួយនឹងចិត្តអាហារអីចឹងតែថ្ងៃមួយទៀតអាពពោខ្ទុះខ្ទុះមានពណ៌ដូចស្លឹកឈើទុំអញ្ចឹងណាស្លឹកឈើអឺណាមានពណ៌ដូចជាស្លឹកឈើទុំហើយសរីរៈមនុស្សដែលស្លាប់ហ្នឹងមានពណ៌ដូចទឹកបាយខាប់ដូចស្អុយទឹកខ្ទុះហ្នឹងស្លឹកឈើទុំហ្នឹងលោកមិនបញ្ជាក់ទៅស្លឹកឈើណាបើណែបើយើងឃើញខ្ទុះរាល់ថ្ងៃគេច្រើននឹងឃើញតែពណ៌សនេះលោកដាក់ទៅស្លឹកឈើទុំទុំហ្នឹងទៅបែរជាទុំចូលកម្រិតសក៏មិនដឹងស្មានដឹងដែរទុំខ្លះវារឿងស្លឹកឈើខ្លះវាខុសគ្នាខ្លះរឿងលឿងលឿងអីចឹងតែខ្លះវាប្រែទៅជារឿងសបរុះទុកយូរទៅគេទៅជាពណ៌រឿងសហ្នឹងហើយបើនិយាយពីមនុស្សស្លាប់វិញហ្នឹងហើយពណ៌ដូចទឹកទឹកទុះរបស់មនុស្សស្លាប់គឺពណ៌ដូចទឹកបាយដែលខាប់ហើយវាស្អុយទឹកបាយខាប់ទឹកលាងបាយហើយសន្តានរបស់ផ្ទុះហ្នឹងមានលក្ខណៈបែបហ្នឹងការបាសរីណាបើយើងមានមុតអីអីចឹងវាគុំបែកជាផ្ទុះចឹងតែឬក៏មានបោសមានអីហ្នឹងហើយមួយទៀតលោហិតឈាមចឹងឈាមនៅក្នុងខ្លួនរបស់យើងហ្នឹងមាន2ហៅថាសានិចតៈលោហិតហៅថាលោហិតកកហើយនឹងសង្ឃសរណៈលោហិតគឺលោហិតរាវឈាមក្នុងខ្លួនយើងវាមានឈាមកកនិងឈាមរាវនឹងយើងអត់និយាយពីប្រភេទនៃចរិតទេណានិយាយពីឈាមតែម្ដងអញ្ចឹងសានិចតៈលោហិតហ្នឹងគឺមានពណ៌ដូចទឹកលក្ខខ្លាទឹកលក្ខខ្ញុំស្គាល់ទឹកលក្ខហើយឈាមនឹងឯងកើតក្នុងទឹកទាំងពីរមានទាំងខាងលើមានទាំងក្រោមហើយចំណែកសង្ឃសរណៈលោហិតវិញគឺវាមាននៅសពសារពាង្គកាយរបស់សត្វអ្នកថាឧបាទិនកសរីរៈទាំងមូលហ្នឹងវាទៅតាមទៅតបរបស់សាច់នឹងអណ្ដាតមានតាមអណ្ដាតមានស្បែកមានកលែងសពគ្រប់នៅក្នុងសារពាង្គកាយហ្នឹងវាលែងទៅស្បែកវាលែងទៅសក់ឬក៏នៅក្នុងកញ្ចក់ឬក៏ស្បែកណាដែលក្រិនអីចឹងណាអញ្ចឹងវាមានសពសារពាង្គកាយទាំងអស់ហ្នឹងនៅក្នុងលោហិតដែលរាវហ្នឹងហើយសន្និសិទ្ធចេតលោហិតហ្នឹងតែងជួយបំពេញកិច្ចការមួយភាគនៅខាងក្រោមតងខ្លាមអកហ្នឹងណានៅខាងក្រោមតងខ្លាមហ្នឹងហើយនឹងមានមុខនីតិជួយបង្ហូរស្រោចទៅតិចដងតិចដងតិចដងវាអត់មានចលនាលឿនដូចរហ័តរាវទេមានចលនាយឺតហ
ជួយបន្តិចម្ដងបន្តិចម្ដងទៅលើទៀចឬក៏ទៅលើបេះដូងឬក៏ទៅលើថ្លើមឬក៏ទៅលើសួតអីចឹងវាមានអាឈាមខ្លះលក្ខណៈមានចលនាដែរប៉ុន្តែវាលក្ខណៈយឺតនឹងវាងាវឈាមកហ្នឹងខ្លាំងខ្លះវារាវចាក់បាច់ចេញភ្លាមហើយវាមានចលនារត់ក្នុងរូបរាងកាយរបស់យើងហ្នឹងលឿនរហ័សចំណែកបន្តទៅទៀតហ្នឹងសេតូញឹសញឹសហ្នឹងមានពណ៌ដូចប្រេងល្ងហ្នឹងគេជាបោធិធយើងចូលរៀនហ្នឹងចូលរៀនមកដល់បោធិធហើយណាញឹសហ្នឹងមានសន្តានដូចជាប្រេងល្ងហើយប៉ុន្តែប្រេងល្ងហ្នឹងប្រេងល្ងរៀងថ្លាណាហ្នឹងចឹងណាវាមានលក្ខណៈដូចជាលោហិតចឹងដែរពេលណាដែលត្រូវក្តៅត្រូវអីចឹងវាក៏វាហូរចេញមកមានតើតើមានញឹសខ្លះវាកើតពីចិត្តពីតោអីចឹងតែហើយបន្តទៅទៀតមេតោខ្លាញ់ខាប់ពណ៌ដូចទឹករមៀតខ្លាញ់តែខាប់ពណ៌ដូចទឹករមៀតចឹងហើយសន្តានហ្នឹងដូចសម្ពុតទុគោលពោះដែរបងនឹងតើតោនឹងខ្លាញ់ខាប់ហើយអសុទឹកភ្នែកពណ៌ដូចប្រេងល្ងដែរណាប្រេងល្ងហើយទឹកភ្នែកហ្នឹងក៏ដូចជាទឹកប្រមាត់នៅក្នុងស្រោមប្រមាត់ដែរมันក៏ស្ថិតនៅក្នុងរណ្ដៅភ្នែកនោះទេគឺបើពេលណាដែលមនុស្សមានសោមនស្សសើចសប្បាយរីករាយអញ្ចឹងទៅតោមនស្សហ្នឹងក៏ធ្វើឲ្យគេយំសឹកសួរអញ្ចឹងតែបើពេលណាដែលភ្នែកហ្នឹងប៉ះជាមួយនឹងផ្សែងឬក៏តលីអីអញ្ចឹងទៅក៏វាហូរចេញមកមួយរំពេចទឹកភ្នែកហ្នឹងវាអត់មានកកនៅនឹងលក្ខណៈប្រចាំភ្នែកហ្នឹងតែម្ដងហើយជាងការគួរវាមានពីរសមត្ថភាពវាមានការវិចិត្រនិងវាមានការពីអូតូអញ្ចឹងហើយបើសិនជាយើងមានអារម្មណ៍ថាសប្បាយរំភើបគ្រឿងអីមួយតែវាផុសចេញមកចេញទឹកភ្នែកមកឯងតែម្ដងវាមានកត្តាជំរុញវិចិត្រឬក៏ពេលខ្លះមកពីអូតូវាសាខ្លាញ់រាវគឺពណ៌ដូចជាប្រេងដូងប្រេងដូងបងហ្នឹងហើយខ្លាញ់រាវហ្នឹងហើយនិយាយខ្លីៗទៅញោមនិយាយទៅគាត់ឲ្យពិចារណាខ្លះចឹងទៅខេឡោទឹកមាត់ហ្នឹងមានពណ៌ដូចពពុះទឹកហ្នឹងហើយយើងយល់ហើយលក្ខសិកាសង្ឃេនិកាទឹកសម្បោរដូចខ្ទិះថ្នោតខ្ចីលក្ខសិកាប្រេងលំអិលហ្នឹងមានពណ៌ដូចការកនិកាមកតាំងគឺទឹកមោតហ្នឹងគឺដូចចំណែកជ្រុកទឹកមោតបែបយ៉ាងហ្នឹងហើយតាមក្បួនពេទ្យហ្នឹងក៏គេមានមានប្រែប្រួលគេទឹកនោមមានពណ៌អីយ៉ាងម៉េចយ៉ាងម៉េចគេកំណត់ទៅលើជំងឺបានហ្នឹងតាមក្បួនពេទ្យទៀតទៅញោមតាមយើងជ្រាបសិក្សាមកហ្នឹងគឺប្រហែលប៉ុណ្្នឹងឯងគ្រាន់តែយល់ខ្លះដើម្បីយកមកពិចារណាក្នុងជីវិតប្រចាំថ្ងៃរបស់យើងថារបស់ទាំងអស់ហ្នឹងវាសុទ្ធតែជារបស់បដិគោលជារបស់ដែលគួរខ្ពើមរអើមតែមានអីពិសេសនោះទេតែយើងចាណាដើម្បីកាត់បញ្ញាមានទតិស្មារតីចាណានៃកាយកតាសតិកម្មដ្ឋានអញ្ចឹងយើងចប់ការៈ32ក៏ដូចជាចាប់បដិគោលមនសការៈបពៈហើយក៏ដូចជាការសង្ខេបនៅកាយកតាអត់ទៅកាយានុបស្សនាបដិគោលមនសការៈបពៈ
ចឹងឥឡូវនេះយើងបន្តក្នុងមេរៀនរបស់យើងចូលកាយានុបស្សនាធាតុនស្ការៈបព្វយើងនៅសល់ពេលជាងកន្លះម៉ោងបន្តិចឥឡូវនឹងខ្មែរអានតែម្ដងទេបាទទៅពេលយើងខ្លីដែរខ្មែរអាននោះឯងមកបល័យក៏ខ្លីដែរណាញាតិញោមអាចបើកព្រៅនឹងមើលអស់គ្នាទេបណចៈបរាំងភិកវេភិក្ខុអ៊ីមេលអ៊ីមេលវកាយយ៉ាងយថាតេតាំងយថាបណិហេតាំងធាតុសោបច្ចវេកតិអធិអ៊ីមាស្មង្កាយេបតបៃធាតុបោធាតុតេជោធាតុវេយោធាតុតេសយថាវេភិក្ខុវេតខោកោឃេតកោវេកោឃេតកំតេវាស័យវេគាវឹងវតិធ្វាចតុមហាបតិវលសោបដិវិភៈចិត្តវានិសានោអាសៈអេវមេវកោភិក្ខុវេភិក្ខុអេវមេអ៊ីមេមេវកាយយ៉ាងយថាធេតាំងយថាបណិហេតាំងធាតុសោបច្ចវេកតិអន្តិមស្មង្កាយេបតបៃធាតុបោធាតុតេជោធាតុវាយោធាតុតេអិតិអច្ឆតាំងវាវិហរតិបានដែលក្នុងនោះពិចារណាថាមនីភិក្ខុទាំងឡាយពាក្យនៅខាងមុខនៅមានទៀតភិក្ខុចារណាឃើញច្បាស់នៅកាយនេះឯងដែលស្ថិតនៅយ៉ាងណាតែតាំងនៅយ៉ាងណាដោយកំណត់ថាគ្រាន់តែជាធាតុដូច្នេះថាក្នុងកាយនេះមានធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់មនីភិក្ខុទាំងឡាយបរោះអ្នកពិឃាតគោក្តីកូនសិស្សនៃបរិះអ្នកពិឃាតកោក្តីដែលប៉ិនប្រសពក៏បៃពិឃាតហើយរំលែកជាចំណែកចំណែកអង្គុយនៅទៀបផ្លូវធំបែកជា4មានឧបមាដូចម្ដេចមិញនាមកោទាំងឡាយគ្រប់ចារណាឃើញច្បាស់នៅកាយនេះឯងដែលស្ថិតនៅយ៉ាងណាដែលតាំងនៅយ៉ាងណាដោយកំណត់ថាគ្រាន់តែជាធាតុដូច្នេះថាកាយនេះមានធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់មានឧបមាដូច្នេះឯងពិខោពិចារណាឃើញនៅកាយក្នុងកាយដោយការកំណត់ថាជាធាតុ4ជាប្រក្តីគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯងធាតុនិស្ការៈបពៈនិតាអញ្ចឹងនៅក្នុងធាតុនិស្ការៈបពៈនេះគឺក្នុងមេរៀននេះព្រះអង្គឲ្យពិចារណានៅធាតុដែលមាននៅក្នុងកាយរបស់យើងនឹងឯងដោយពិចារណាផ្នែកក្នុងរូបរាងកាយហ្នឹងអំពីបាតជើងទទួលគ្នានឹងចុងសក់ហ្នឹងហើយវាសិតតែប្រព្រឹត្តទៅទៅដោយធាតុនៅក្នុងខ្លួនរបស់យើងហ្នឹងគឺមានធាតុដីធាតុទឹកធាតុភ្លើងហើយនឹងធាតុខ្យល់ហើយនៅក្នុងធាតុដីធាតុភ្លើងធាតុខ្យល់នេះនៅក្នុងរូបរាងកាយរបស់យើងគ្រប់គ្នាគឺមានស្រាប់ជាស្រ័យញាតិញោមនៅក្នុង Facebook មើលឃើញបងខ្មែរដូចជាឃើញនៅក្នុង Line ហ្នឹងដូចជាវិលខ្ញាល់ដែរទេបងThank you.
ញោមជួយ comment ផងញោមក្នុងក្រុមនេះមានអ្នកមើលហ៎អាដូចជាណែនៅកណ្ដាមើលកណ្ដាមើលលោកចាស់ណាមើលតាម Facebook នៅក្នុងរូបដែរអញ្ញោមគ្នាគឺមានស្អាតមិនណាបើមែនអឺបើណែល្អហើយនឹងអញ្ចឹងនៅក្នុងធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់នេះអឺសំបីអឺវិទ្យាសាស្ត្រក្នុងបច្ចុប្បន្នហ្នឹងក៏គេតាមទ្រឹស្ដីខាងផ្នែកចិត្តវិទ្យាហ្នឹងក៏គេយកអឺពួកទ្រឹស្ដីធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់នេះទៅដោះស្រាយបញ្ហាដែរដែលអាត្មាទៅឃើញរៀនថ្មីថ្មីនេះបានឃើញគេយកទ្រឹស្ដីពុទ្ធយកធាតុភ្លើងធាតុដីនេះយកទៅជួយអ្នកមានវិបត្តិផ្លូវចិត្តដែលមានជំងឺចោលម៉ាណាអញ្ចឹងអឺមានគេបង្រៀនពីយកធាតុដីធាតុភ្លើងធាតុខ្យល់ទៅឲ្យអ្នកមានការប៉ះទង្គិចផ្លូវចិត្តហ្នឹងគាត់ពិចារណាបានដែរអឺតន្តែគ្រាន់ថាបច្ចេកទេសរបស់គេលក្ខណៈផ្សេងបន្តិចប៉ុន្តែគេយកទ្រឹស្ដីហ្នឹងយកទៅ apply ជាមួយនឹងធាតុដីធាតុទឹកជាផ្លូវទឹកខ្យល់ហ្នឹងជាបច្ចេកទេសរបស់គេយកទៅពិចារណាបែបដំណោះស្រាយអ្នកមានការប៉ះទង្គិចផ្លូវចិត្តហ្នឹងអញ្ចឹងអ្នកខ្លះគាត់ភ័យគាត់ស្លន់គាត់ស្លោអីចឹងទៅចឹងហើយមានបច្ចេកទេសរបស់គេដូចទៅគេឲ្យទីមួយគេឲ្យពិចារណាទៅលើធាតុដីអានោះខ្មែរគាត់និយាយជាសាស្ត្រតែគេយកទៅប្រើជាមួយអ្នកមានវិបត្តិណាអឺតែមិនមែនត្រូវគ្រប់វិបត្តិទាំងអស់ទេប្រហែលវាជួយបានផ្នែកខ្លះអឺដីហ្នឹងគឺតំណាងឲ្យភាពដីហ្នឹងគឺតំណាងឲ្យភាពសុវត្ថិភាពហើយនិងភាពពិតដែលមាននៅក្នុងពេលបច្ចុប្បន្នហើយគេឲ្យពេលចំណាយពេល1ទៅ2នាទីបដោតទៅលើការស្ថិតនៅក្នុងបច្ចុប្បន្នឧទាហរណ៍មានករណីខ្លះមានករណីមួយនោះប្រពន្ធម្នាក់ត្រូវប្តីវាយណាប្តីគាត់វាយនឹងមានរឿងអីខ្លះទេប្តីខឹងវាយមិនតែវាយម្ដងវាយញឹកញាប់ហើយគាត់មានអារម្មណ៍ថាអត់មានសុវត្ថិភាពទៅណាក៏ពិបាកទៅផ្ទះម៉ែឪក្មេកក៏ពិបាកកូនពិបាកទៅណាក៏ពិបាកអញ្ចឹងក្នុងផ្ទះរបស់គាត់នៅពេលដែលប្តីមកវិញធ្វើការទៅវិញគាត់ភ័យរហូតហើយប្តីក៏ប្រាំអំពើហិង្សាញឹកញាប់អីចឹងណា
ចឹងហើយអារម្មណ៍ភ័យហ្នឹងឲ្យតែប្តីមិនដល់ផ្ទះដឹងថាបេះដូងលោតញាប់ទៅមកភ័យព្រោះធ្លាប់ត្រូវអំពើហិង្សាដែលប្តីធ្វើបាបចឹងអញ្ចឹងគាត់គិតតែពីរឿងហ្នឹងធ្វើឲ្យគាត់ញ័រដៃញ័រសាច់ញាក់សាច់ចឹងចឹងហើយគេប្រើធាតុគេហៅថាធាតុដីហ្នឹងឲ្យពិចារណានៅពេលដែលជួបអ្នកដល់ប្រសាហ្នឹងក្នុងទស្សនៈហ្នឹងឲ្យគាត់គិតពីបច្ចុប្បន្ន here and now គិតពីបច្ចុប្បន្នហ្នឹងពិចារណាដីហ្នឹងឲ្យឃើញពីសមត្ថភាពដែលខ្លួនមានណាទៅដាក់ជើងទាំងពីរទៅលើផែនដីហើយទទួលអារម្មណ៍ពុយលើកៅអីហ្នឹងហើយអង្គុយចឹងទៅហើយក្រឡេកទៅមើលជុំវិញខ្លួនហើយកត់សម្គាល់អ្វីដែលយើងបានឃើញអ្វីដែលយើងបានឮគួរយីចឹងទៅបាត់ផ្នែកលក្ខណៈធ្វើសមាធិនឹងឯងប៉ុន្តែកំណត់ទៅលើធាតុដីហ្នឹងសំដៅទៅលើកន្លែងដែលយើងអង្គុយហ្នឹងវាមានសុវត្ថិភាពហ្នឹងគឺអត់ឲ្យគិតពីរឿងប្តីវាយទេឲ្យគិតថាបច្ចុប្បន្នហ្នឹងគឺយើងមានសមត្ថភាពហើយយើងឥឡូវហ្នឹងអត់មានចាំបាច់ថាមូលហេតុឯបានប្តីវាយមូលហេតុអីបានចេះបានចឹងមិនអាចសួរគាត់ចានសួរគាត់ចានគាត់កាន់តែលំបាកទៀតអញ្ចឹងឲ្យគាត់គិតពីបច្ចុប្បន្នឲ្យមើលធាតុដីគឺកន្លែងដែលមានសមត្ថភាពអាហ្នឹងគេតំណាងឲ្យអញ្ចឹងទេណាហើយឲ្យឃើញអ្វីដែលបានឃើញបានលឿនក្នុងបច្ចុប្បន្នហ្នឹងឬអីឃើញអីអាចឲ្យក្របឈោមើលជាងមើលពណ៌មើលអីចឹងទៅឲ្យគួរក្បាលហ្នឹងវើកទៅលើរឿងអីផ្សេងកុំឲ្យគិតតែពីរឿងប្តីវាយហើយធៀបខ្យល់គេបដោតទៅលើវិធីសាស្ត្ររបស់ព្រះដែរគេបដោតទៅលើខ្យល់អត់ដង្ហើមធៀបខ្យល់គេហ្នឹងគេឲ្យប្រាយរយៈពេល2-3នាទីចឹងទៅតាមតាមខ្យល់ហ្នឹងហើយគេទឹកនិយាយខ្លីៗទៅធៀបទឹកហ្នឹងគេគញ្ញោទ្រិស្តីរបស់ព្រះអង្គហ្នឹងប៉ុន្តែគេផ្ដោតទៅលើធាតុទឹកហ្នឹងគឺតំណាងឲ្យភាពស្ងប់ហើយតំណាងឲ្យភាពតិចតំណាងឲ្យភាពសម្រាកនៃរូបរាងកាយហើយនឹងចិត្តហ្នឹងហើយទឹកទឹកហ្នឹងគេតំណាងឲ្យអញ្ចឹងអញ្ចឹងផ្ដោតទៅលើហើយនឹងផ្ដោតទៅលើសំណើមរបស់មាត់ជាងមាត់របស់យើងគេគិតថានៅពេលដែលមនុស្សមានវិបត្តិផ្លូវចិត្តទឹកមាត់របស់មនុស្សយើងមាត់របស់មនុស្សយើងចាប់តាមស្ងួតមាត់របស់យើងស្ងួតមកខ្ញុំចេញមកមានសភាពស្ងួតដូចចឹងធ្វើម៉េចឲ្យមាត់របស់យើងមានសំណើមដោយធាតុទឹកវិញអញ្ចឹងនៅពេលដែលទឹកមាត់ឬក៏សំណើមរបស់មាត់វាចេញមកមានន័យថាយើងចាប់តាមធូរស្រាលនៅបញ្ហាខ្លះណាគឺធ្វើឲ្យអារម្មណ៍របស់យើងប្រមូលអារម្មណ៍របស់យើងហ្នឹងផ្ដោតទៅលើទឹកមាត់ដែលចេញមកតាមដានសំណើមរបស់ដានដែលវាចេញមកហ្នឹងហើយជួយផ្លាស់ប្ដូរពីភាពស្ងួតហ្នឹងជួយឲ្យយើងមានអារម្មណ៍ថាសម្រាកគិតពីរឿងសម្រាកនៃផ្លូវចិត្តហ្នឹងតាមរយៈទឹកមាត់ដែរគេថាអ្នកមានវិបត្តិនឹងធ្វើឲ្យទឹកមាត់របស់យើងស្ងួតមាត់ខ្ញុំស្ងួតទឹកមាត់អញ្ចឹងអាបោធាតហ្នឹងបដៅទៅលើធាតុទឹកគឺទឹកមាត់ដល់ភ្លើងហ្នឹងគឺសំដៅទៅលើអាភាពភ្លឺភ្លើងគេសំដៅទៅលើពន្លឺអញ្ចឹងអ
ឲ្យយើងសម្មាសម័យនៅពេលដែលមានភាពពិបាកឲ្យយើងសម្មាសម័យទៅលើពន្លឺឬក៏អ្វីដែលមានភាពភ្លឺស្វាងក្នុងចិត្តហ្នឹងវាយើងវាអាប់អួរក្នុងចិត្តហ្នឹងណាអញ្ចឹងឲ្យយើងបាត់ភ្នែកឬក៏ធ្វើការសម្មាសម័យកន្លែងណាដែលមានពន្លឺហ្នឹងហើយមិននិយាយទ្រុត្រុប៉ុណ្ណឹងឯងចង់និយាយថានេះគឺជាទ្រឹស្ដីដែលគេជួយលក្ខណៈគេហៅថា EMDR ផ្នែកជួយអ្នកមានការប៉ះទង្គិចផ្លូវចិត្តហើយក៏ជួយបានច្រើនដែរអានេះទ្រឹស្ដីដែលគេយកធាតុទាំង4យកទៅ apply ជាបច្ចេកទេសមួយបែបសម្រាប់ជួយអ្នកមានវិបត្តិផ្លូវចិត្តឥឡូវយើងវិលមកមេរៀនរបស់យើងវិញដែលយើងកំពុងនិយាយនេះយើងនិយាយអំពីមេរៀនដែលតាក់ទងទៅនឹងតបឋានរបស់យើងវិញអញ្ចឹងនៅក្នុងធាតដែលយើងព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យពិចារណាពិចារណាបែបម៉េចអញ្ចឹងពិចារណាធាតទាំង4ហ្នឹងគឺទូបីធាតខាងក្រៅក្តីធាតខាងក្នុងក្តីគឺវាត្រឹមតែជាធាតប៉ុណ្ណឹងឯងហ្នឹងដែលព្រះអង្គសម្ដែងថាបុរសអ្នកពិឃាតគោក្ដីកូនសិស្សអ្នកពិឃាតគោក្ដីដែលប៉ិនប្រសពហ្នឹងក៏បីពិឃាតគោពលះជាចំណែកចំណែកហើយនៅគួយទៀតផ្លូវធំហើយជា4ហ្នឹងយ៉ាងណាផ្លូវចិត្តរបស់យើងហ្នឹងកំណត់ធាតណាធាតដីយ៉ាងម៉េចធាតទឹកយ៉ាងម៉េចយើងពុះដូចអ្នកបកែពុះអាចម្រៀកសាច់គោអាស្បែកគោណាពលះវាដោយជំនាញនៅក្នុងផ្លូវធម្មឯកជា4ហ្នឹងយ៉ាងណាចិត្តរបស់ព្រះយោគីវិចរចិត្តរបស់ភិក្ខុឬក៏អ្នកដែលចម្រើននៅកម្មដ្ឋានហ្នឹងក៏បីពុះនៅធាតទាំង4ហ្នឹងឲ្យឃើញដាច់ដលាយពីគ្នាពិចារណាថាស្អីជាដីស្អីជាទឹកស្អីជាភ្លើងស្អីជាខ្យល់ហើយវាត្រឹមតែជាធាតប៉ុណ្ណឹងឯងហ្នឹងហើយស្អីស្អីដែលយើងកំពុងប៉ះទៅរឹងរឹងស្អីដីអ្វីដែលប៉ះទៅមានលក្ខណៈទុនទុនគឺទឹកដោយសារណាមត់អញ្ចឹងទៅស្អីធាតុតិចធាតុក្តៅក្នុងខ្លួនហ្នឹងក្តៅខ្លួនតិចខ្លួនស្អីគេគឺទឹកអស់ភ្លើងហើយខ្យល់អីគេញ៉ាំខ្យល់ហ្នឹងគឺកម្រើកតឹងញោពេលខ្លះហើមមុខពេលខ្លះស្បែកហ្នឹងវាទៅជាលក្ខណៈហើមប៉ោងប៉ោងប៉លប៉លអីចឹងណាដែលថ្នាំវិសាថ្នាំអីចឹងទៅស្អីទាំងអស់ហ្នឹងវាត្រឹមតែជាធាតុទាំង4ហ្នឹងឯងដែលព្រះសម្មាសម្ពុទ្ធឲ្យពិចារណាដោយមកចាក់ពិចារណាដោយអ្នកដែលជំនាញពលះនៅសាច់គោនឹងឯងដូច្នេះព្រះអង្គប្រៀបនៅក្នុងព្រះអតកថានឹងលោកពញ្ញុលអំពីបទជនដែលងងក្តៅណាទាំងក្រហមក្តីទាំងបព្វចិត្តក្តីមានការសម្គាល់សត្វមានការសម្គាល់បុគ្គលទៅលើសន្តមត្តទៅលើធាតដីធាតទឹកធាតភ្លើងទឹកខ្យល់ហ្នឹងដល់ពេលប៉ះធាតដីហ្នឹងក៏ថាអញ្ញអញ្ចឹងទៅធាតទឹកទុនហ្នឹងហើយក៏ប្រកាន់មមដែលអន្តរថាខ្លួនអញ្ចឹងទៅដែរដែលបរមត្តធម៌គឺត្រឹមតែជាធាតប៉ុណ្្នឹងឯងគឺអត់មានអ្នកណានៅក្នុងធាតហ្នឹងទេហ្នឹងជាគោលបំណងដែលព្រះអង្គឲ្យពិចារណានៅក្នុងធាតនោះឯងឲ្យឃើញលក្ខណៈដីជាអ្វីលក្ខណៈទឹកជាអ្វីហើយរួមផ្សំធាតដីដែលមាននៅក្នុងរូបរាងកាយហ្នឹងដោយជាអ្នកសញ្ញារបស់យើងវិចលំនៅក្នុងធាតដីហ្នឹងក៏ប្រកាន់ថាយើងទៅអាស្រ័យ
ការបិទបាំងហ្នឹងឯងនៃរូបធម៌ទាំងអស់ហ្នឹងឃើញជាខណៈទៅវាយើងបែងចែកដីហ្នឹងមានអីខ្លះមានសក់មានរោមមានកញ្ចក់មានស្បែកមានធ្មេញមានតសៃមានឆ្អឹងមានខួរក្នុងឆ្អឹងប្រងបស្សវៈបេះដូងថ្លើមវាកុពះសួតហ្នឹងឯងពុវៀនតូចពុវៀនធំមហាចាស់ហាថ្មីខួរក្នុងក្បាលអីសពគ្រប់ទៅយើងមើលមកស្អីជាធាតុដីហ្នឹងហើយយើងប្រកាន់សក់ប្រកាន់ស្បែកប្រកាន់ឈាមប្រកាន់តសៃអីហ្នឹងបើថាជារបស់យើងទៅអាហ្នឹងបញ្ញាវាអត់កើតអញ្ចឹងដល់សតិនេះសតិក្នុងសតិប្បដ្ឋានដែលពិចារណាកាយនេះគឺទៅកំណត់ដឹងនៅធัวដែលមានស្រាប់នៅក្នុងកាយហ្នឹងឲ្យត្រឹមតែជាធាតុហ្នឹងហើយនឹងអត់ទៅកំណត់អារម្មណ៍ណាណាទេឲ្យកំណត់នៅក្នុងធាតុដែលមានក្នុងរូបរាងកាយហ្នឹងយើងទៅកំណត់ជាមួយនឹងធាតុរបស់អ្នកដតីក៏បានប៉ុន្តែធាតុរបស់អ្នកដតីក៏ត្រឹមតែធាតុដីធាតុភ្លើងធាតុទឹកធាតុភ្លើងធាតុខ្យល់អឺបើយើងចង់កំណត់ទៅលើធាតុដែលមានក្នុងខ្លួនឯងក៏យើងកំណត់ទៅលើធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ប៉ុន្តែយើងទៅកំណត់អ្នកដតីមិនបាច់ទៅកំណត់អីទេប៉ុន្តែបើយើងចង់កំណត់ចង់វិចារណាក៏វិចារណាទៅហើយប្រៀបធៀបខ្លួនឯងនិងខ្លួនអ្នកដតីវាអត់ខុសគ្នាទេសច្ចធម៌គឺអត់ខុសគ្នាទេធាតុដីធាតុទឹកធាតុភ្លើងនេះអត់ខុសគ្នាទេធាតុដីក្នុងខ្លួនអាត្មាសភាវៈដីគឺនៅតែដីដែលការសន្មតថាដីនៅក្នុងអាត្មាតែតាមពិតវាអត់មានអាត្មានៅក្នុងដីហើយក៏អត់មានដីនៅក្នុងអាត្មាព្រោះអាត្មាវាអត់មានហ្នឹងហើយធាតុដីនឹងនៅក្នុងនានាម្នាក់ហ្នឹងក៏ជាការសន្មតតែតាមពិតសភាវៈរបស់ដីគឺសភាវៈរបស់វាគឺមានលក្ខណៈរឹងហ្នឹងតើតែប៉ុណ្្នឹងឯងវាអត់មាននរណាល្អជាងនរណានរណាខនបើជាងនរណាដោយការសន្មតតែដីលក្ខណៈរបស់វាគឺដីតែប៉ុណ្្នឹងដីក្នុងខ្លួនអាត្មាក៏អញ្ចឹងដីក្នុងខ្លួននរណាមនុស្សប្រុសស្រីធាតុដីនៅតែដីនោះឯងយើងសន្មតថាណាល្អជាងណាអត់មានទេស្បែកណាល្អជាងណាយើងជាការសន្មតដីវាជាលក្ខណៈរបស់ដីប៉ុណ្្នឹងឯងថ្មិញជាការសន្មតឯសារយើងឃើញថ្មិញបាក់ថ្មិញសថ្មិញអីចឹងទៅគេតែសន្មតទេហ្នឹងឯងសភាវៈរបស់វាគឺវាអត់ដឹងខ្លួនវាថាវាយ៉ាងម៉េចផងហ្នឹងហ្នឹងដីហ្នឹងឯងចានាដោយលក្ខណៈបែបនោះទឹកក៏ដូចគ្នាដែរចានាទៅដោយសម្ពគ្រប់ហ្នឹងឯងវាមានលក្ខណៈកខាន់ហូរជ្រាបចឹងទៅហើយក៏មនុស្សយើងប្រកាន់ចឹងទៅប្រកាន់ប្រមាថប្រកាន់ស្លេះប្រកាន់ផ្ទុះប្រកាន់ឈាមប្រកាន់ខ្លាញ់ខាប់ប្រកាន់ទឹកភ្នែកខ្លាញ់ខាប់ខ្លាញ់រាវទឹកមាត់ទឹកសំបោរទឹកកំអិលទឹកម៉ូតនេះតែជាខ្លួនចឹងទៅហើយក៏ប្រកាន់ថាហ្នឹងអានឹងខ្លួនខ្ញុំប្រកាន់ថាធាតុទាំងអស់ហ្នឹងឯងមានទឹកមាត់ទឹកប្រមាថទឹកស្លេះទឹកឈាមអីទាំងអស់ហ្នឹងប្រកាន់អីប្រកាន់ឈាមប្រកាន់ស្អីទាំងអស់ហ្នឹងពេលញែកមកក្នុងខ្លួនយើងមានខ្ញុំនៅតាណានៅក្នុងដីក្នុងទឹកក្នុងព្រៃក្នុងខ្យល់អត់មានហ្នឹងដែលព្រះអង្គឲ្យកំណត់ដឹងចំពោះធាតុភ្លើងក៏ដូចគ្នាដែរសត្វលោកដែលមិនមានបញ្ញាហ្នឹងក៏ប្រកាន់នៅធាតុណាដែលមានក្នុងរូបរាងកាយហ្នឹងដោយកាយនឹងក្តៅក្តីត្រជាក់ក្តីហ្នឹងក៏ប្រកាន់យកក្តៅត្រជាក់ថាខ្លួនខ្ញុំខ្លួនខ្ញុំវិជ្ជាខ្លួនខ្ញុំក្តៅខ្លួនខ្ញុំងាយខ្លួនខ្ញុំយ៉ាងនេះខ្លួនខ្ញុំនៅទៅ
ហ្នឹងហើយហើយខ្យល់មកទៀតគឺអញ្ចឹងក៏ប្រកាន់នៅខ្យល់តាមជំហរក្នុងក្តីក្នុងពវៀនក្នុងក្តីចោលតាមវយវៈទូចធំចោលដកដង្ហើមឲ្យសពគ្រប់ហ្នឹងថាជាខ្ញុំអ្នកដកដង្ហើមតែហ្នឹងគឺមហាពុទ្ធរូបហ្នឹងវាវាបាំងខ្ញុំមហាពុទ្ធរូបហ្នឹងគឺដីទឹកភ្លើងខ្យល់ហ្នឹងវាបាំងធ្វើអីឲ្យបញ្ញារបស់យើងទៅចាក់ធ្លុះវាអត់ឃើញណាចឹងហើយបាននៅក្នុងព្រះអតកថាអតសាលនីធម្មសង្កនីលោកលើកពីមហាពុទ្ធរូបហ្នឹងតាមម៉េចហ្នឹងលោកលើកថាមហាពុទ្ធរូបហ្នឹងវាដូចអ្នកលេងលេងលេងកលហ្នឹងឬក៏ដូចយក្សប្រុសនិងយក្សស្រីហ្នឹងវាលេងល្បិចលេងកលល្បិចមួយយើងអញ្ចឹងបញ្ញារបស់យើងចូលអីទៅដល់យៈប្រុសយៈស្រីដូចរឿងនាយសំពៅដែលធ្វើដំណើរ500នាក់លិចសំពៅទៅចំកន្លែងនគរយៈអញ្ចឹងចំកន្លែងកោះយៈអញ្ចឹងយៈសិនីហ្នឹងបោកបន្លំភ្នែកនិមិត្តធ្វើជាស្រីកញ្ញាស្រីស្អាតស្អាតលួងលោមធ្វើប្តីហើយដល់តែអ្នកចាប់បានលោកមុនទៅចងមើលមានអ្នកថ្មីអន្តរមានអ្នកថ្មីនៅដែងកលល្បិចកាមគុណអីជាមួយចឹងទៅលួងលោមចឹងទៅហើយដល់មានអ្នកថ្មីចាប់អ្នកឯងមូលកស៊ីយកអ្នកថ្មីហ្នឹងមកអំរើកាមគុណសិនទៅហ្នឹងវាលេងកលល្បិចពួកយក្សហ្នឹងវាលេងកលល្បិចហ្នឹងក្នុងអតកថាអតសលនីហ្នឹងលោកប្រៀបជាមួយនឹងហាពុទ្ធរូបហ្នឹងវាលែងកលល្បិចបោកប្រាស់យើងបន្លំភ្នែកមកនៅស្រីស្អាតស្មានហ្នឹងព្រោះយើងយល់ថាហ្នឹងជាស្រីស្អាតបញ្ចំយក្ខិនីសោះហើយដល់ភ្លេចខ្លួនយក្ខិនីយ៉ាងម៉េចហ្នឹងយក្ខិនីចាប់ស៊ីហើយមូលកក្រមូលកក្រស្លាប់ហើយស្លាប់ទៀតស្លាប់ហើយស្លាប់ទៀតក្នុងសង្សារវដ្តហ្នឹងត្រូវយក្ខិនីគឺមហាពុទ្ធរូបហ្នឹងវាបន្លំភ្នែកជាកលល្បិចធ្វើឲ្យយើងមិនអាចដើម្បីទប់ទល់ជាមួយមហាពុទ្ធរូបបានបន្លំភ្នែកធ្វើឲ្យយើងយក្ខយក្ខសោះបែរបែរជាឲ្យទៅជាឃើញថាជាស្រីស្រស់ជាទេពអប្សរជាស្រីកញ្ញាវាសក់វាស្រួលគួរទៅណាទៀតពីនៅជាមួយនឹងយក្ខិនីនឹងហើយវាសក់ស្រួលនោះតែអ្នកដែលមានបញ្ញាអត់ឃើញទេថាវាជាកលល្បិចបោកប្រាស់មិនខ្លួនមកអញទេមិនជារបស់អញទេដៃទឹកលឹងខ្យល់ហ្នឹងយក្ខិនីហ្នឹងមិនមកអញទេត្រូវកិច្ចខ្លួនត្រូវដោះខ្លួនចាញ់អំពីយក្ខិនីហ្នឹងឯងនេះការប្រៀបធៀបណាខ្ញុំបាទហើយប្រៀបធៀបទៅដូចជាប្រតិភពអាថាមហាពុទ្ធរូបពួនហ្នឹងវាជារបស់ដែលត្រូវថែរក្សាច្រើនច្រើនណាស់វាសាបិទបាំងមិនឲ្យឃើញការពិតយើងជាថ្នាក់ថ្នមវាទៅបម្រើវាទៅបម្រើដីបម្រើទឹកបម្រើភ្លើងបម្រើខ្យល់ហ្នឹងរងហើយទាំងអាត្មាញាតិញោមហ្នឹងហើយវាប្រែប្រួលទៅរហូតហ្នឹងមហាពុទ្ធរូបហ្នឹងអញ្ចឹងក្នុងអតថាលោកប្រៀបធៀបដើម្បីឲ្យព្រះយោគាវិចរឬអ្នកសិក្សាទាំងឡាយហ្នឹងកំណត់ដឹងនៅសភាវៈធម៌ហ្នឹង
ដោយមានសភាពមិនវង្វេងដោយអាស្រ័យតណ្ហានិងទិដ្ឋិដែលប្រពុតដីកាសំដែងនឹងអបានចារណាតណ្ហានិងទិដ្ឋិនឹងចូលទៅប្រកាន់មមប្រកាន់នៅកាយនឹងថាជារបស់ខ្លួនដោយយល់ថាធាតុដីទឹកនឹងជារបស់ខ្លួននឹងហើយនឹងមានពីរនឹងឯងពីរៈធាតុធាតុខាងក្រៅហើយនឹងអច្ឆតិកធាតុគឺធាតុខាងក្នុងហើយដូច្នេះនៅក្នុងព្រះអត្ថកថាមានច្រើនពយល់ទៅតាមធាតុហ្នឹងឯងតាមលើកមកឲ្យខ្លីៗប៉ុណ្ណឹងហើយនៅក្នុងនោះលោកបានលើកពីបរិញ្ញា3ដែលត្រូវវិចារណាយើងធ្លាប់លើកទេបរិញ្ញាព្រៀនបរិញ្ញាបត្រ Bachelor Degree ព្រៀនបរិញ្ញាណាយកពាក្យបាលីយកពាក្យបាលីមកប្រើណាណារៀនអីរៀនបរិញ្ញាបត្រពាក្យបរិញ្ញានេះជាពាក្យមិនធម្មតាទេញោមពាក្យបាលីដូច្នេះក្នុងពាក្យទី1នេះចំពោះពាក្យបរិញ្ញានៃទី1ហៅថាញាតបរិញ្ញាបរិញ្ញានេះគឺជាការកំណត់ដឹងមានអត្ថបានលោតទៅថាទៅណាហើយហ្នឹងហើយយើងប្រើពាក្យបរិញ្ញាបត្រទេណាអានឹងវាជាសញ្ញាបត្រសម្រាប់យើងប្រើទៅតែបរិញ្ញានេះគឺជាបញ្ញាដែលកំណត់ដឹងនៅធម៌ដែលកើតឡើងនឹងបរិញ្ញាហ្នឹងប្រែតែកំណត់ដឹងហ្នឹងកំណត់ដឹងទទួលស្គាល់ហ្នឹងជាឈ្មោះនៃបញ្ញាទាំងអស់ជួយឆ្ងាយនឹងយំខាងស្កាយនេះដាច់បាត់ហើយហ្នឹងហើយចូលវិញអញ្ចឹងជាការកំណត់ដឹងកំណត់ដឹងនៅអីគឺកំណត់ដឹងនៅធាតុហ្នឹងឯងធាតុខាងក្នុងនិងធាតុខាងក្រៅហ្នឹងហើយដោយកិច្ចដោយលក្ខណៈដោយកិច្ចដោយអាការៈប្រកបនិងបន្ទាត់ខាងនៃសភាវធម៌ហ្នឹងឧទាហរណ៍ដូចជាធាតុដីអញ្ចឹងយើងត្រូវកំណត់ដឹងដោយលក្ខណៈរបស់ដីហ្នឹងយ៉ាងណាអបោអញ្ចឹងហូរជ្រាបជាលក្ខណៈកពូនផ្ដុំជាលក្ខណៈមានការចូលទៅកពូនជាកិច្ចមានការប្រមែប្រមូលទុកជាការប្រកបហើយមានធាតុ3ដែលនៅសល់ជាហេតុចិត្តអញ្ចឹងទៅធាតុទឹកមានធាតុភ្លើងក្ដៅអញ្ចឹងទៅហ្នឹងហើយក្តៅនឹងជាលក្ខណៈក្តៅឬក៏ត្រជាក់ក៏បានដែរ
ឬក៏មានការដុតរោលឆ្អើជាកិច្ចហើយការប្រកាសធ្វើឲ្យទន់អញ្ចឹងតែដូច្នេះបញ្ញានឹងចូលទៅកំណត់ដឹងអាធាតនៅក្នុងខ្លួនយើងក៏ដូច្នេះធាតនៅខាងក្រៅខ្លួនយើងក៏ដូច្នេះដូចគ្នាពិចារណាទៅសភាវធម៌ដែលកើតឡើងនឹងការរលត់នឹងវាជាការកើតរលត់ប្រែប្រួលរបស់ធាតបាទមានអីទេវាត្រឹមតែជាធាតនៃការប្រែប្រួលឬក៏វាតាំងនៅក៏តាំងនៅរបស់ធាតប្រព័ន្ធនងឯងអញ្ចឹងញាតបរិញ្ញានឹងគឺកំណត់ដឹងនៅធាតនឹងក្នុងនេះណាក្នុងនេះណានឹងអញ្ចឹងជាការកំណត់ដឹងវិសុទ្ធមៈលោកបញ្ចោលោកបញ្យលថាគឺជាការកំណត់ដឹងនៅបច្ចៈតលក្ខណៈគឺកំណត់ដឹងដោយលក្ខណៈរបស់ខ្លួនណាធัวទាំងឡាយនឹងដោយភាពមានការបែកឃ្លាយទៅមានការប្រែប្រួលទៅហ្នឹងហើយដោយសភាវៈរបស់វាហ្នឹងក្រណីយការកំណត់ដឹងប៉ុណ្ណឹងឯងហើយដល់តីរណៈបរិញ្ញាហ្នឹងគឺពិចារណាកំណត់ដឹងដោយការពិចារណាហ្នឹងហើយដែលធ្វើឲ្យវត្ថុដែលខ្លួនដឹងហើយហ្នឹងដោយអាការៈហ្នឹងហើយទាំង40ហ្នឹងវិចារណៈទាំង40ដឹងដោយវិចារណាឃើញរូបរាងកាយហ្នឹងថាម៉េច40ហ្នឹងឃើញនៅធាតដីហ្នឹងចារណានៅធាតដីហ្នឹងឲ្យដឹងយ៉ាងច្បាស់លាស់វិចារណាហ្នឹងឲ្យឃើញថារូបរាងកាយនេះឬក៏ធាតដែលមាននៅក្នុងខ្លួនយើងហ្នឹងឲ្យឃើញថាវាជារបស់មិនទៀងវាជាទុក្ខវាជារោគវាជាបុកវាជាកូនសចាក់ដោតវាជាវត្ថុអក្រក់វាជាអពាតវាជារបស់កន្តៀតវាជារបស់វិនាសវាជារបស់ចង្រៃវាជារបស់ឧបទ្រពវាជាភ័យវាជាឧបសគ្គវាជារបស់ញាប់ញរវាជារបស់បែកធ្លាយវាជារបស់មិនស្ថិតទេវាជារបស់ពឹងមិនបានវាជារបស់ជ្រកកោនមិនបានវាជាទីស្នាក់អាស្រ័យមិនបានជារបស់សង្ឃឹមមិនបានជារបស់ទុតិជារបស់សោះសូនជារបស់មិនមែនខ្លួនជាប្រកបដោយតោប្រែប្រួលគ្មានខ្លឹមសារជារឹសគល់នៃសេចក្តីលំបាកជាឃាតកោជារបស់ព្រាត់ប្រាសហ្នឹងតែអាចចុចស្លាយទៅមិនទាន់អីទៀតជាឃាតកោជារបស់ព្រាត់ប្រាសប្រកបដោយអាសវៈជាសង្កតៈជាមារជារបស់មានជាតិជាធម្មតាជារាជាធម្មតាជាតិធម្មតាមរណៈជាធម្មតាសោកជាធម្មតាសឹកសួលជាធម្មតាចង្អៀតចង្អល់ជាធម្មតាជាវត្ថុមានសភាពសៅមងជាធម្មតាឃើញណាហ្នឹងគឺបញ្ញាចូលទៅពិចារណាដោយរបស់ទាំងអស់ហ្នឹងញាតិញោមកំណត់ដឹងដោយការពិចារណានៅក្នុងធាតនៅក្នុងខ្លួនយើងទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងអាការៈទាំង40ហ្នឹងយើងមើលទៅមិនទៀងមែនអត់ហើយវាជាទុកមែនអត់ហើយមានរោគមែនអត់ហ្នឹងហើយនេះគឺជាការពិចារណាហ្នឹងហើយជាការពិចារណាដែលព្រះអង្គក៏សម្ដែងជាមួយនឹងក្មួយរបស់ព្រះសារីបុត្រក៏ឲ្យកំណត់ដឹងធัวនឹងដែរ
នឹងឲ្យឃើញជារោគសិតទៅជារោគញាតិញោមធាតុដីហ្នឹងមានអីក៏ឲ្យរោគហ្នឹងនិសាធាតុដីហ្នឹងឯងធាតុទឹកធាតុភ្លើងធាតុខ្យល់ហ្នឹងហើយចាក់ដោតហើយអាក្រក់ហើយវានាំឲ្យពេតគឺនាំឲ្យជំងឺច្រើនណាស់ហើយជារបស់កំទៀតយើងហ្នឹងឯងហើយធ្វើឲ្យយើងវិនិច្ឆ័យហើយធាតុដីធាតុភ្លើងហ្នឹងលោកថាជារបស់ចង្រៃទៀតបងយើងអត់បានមានបញ្ញាពិចារណាចេះតែគិតថាវាអត់ចង្រៃទេវាសក់វានាំឲ្យសក់អីចឹងទៅណាតែក្នុងបញ្ញាអ្នកដែលពិចារណាដោយមានស្មារតីដោយបញ្ញាដោយសតិប្បដ្ឋានបដិបត្តិហ្នឹងឃើញថាអញ្ចឹងចង្រៃទេរបស់ហ្នឹងនោះអត់មានអីត្រូវថែទាំដូចក្នុងអត្ថកថាអត្តសលនីបញ្ជាក់មកមិញថាបលំភ្នែកយៈគណីបលំភ្នែកអញ្ចឹងណាហើយភ័យច្រើនណាស់វងហែងថែរក្សាវានោះឧបសគ្គហ្នឹងក៏ច្រើនហើយគ្មានទៅថិតថេរអីហើយទៅពឹងអីបានពឹងបានទេទៅពឹងធាតុដីធាតុទឹកធាតុភ្លើងឲ្យខ្យល់ឲ្យមកជួយមានទេមានសង្ឃឹមអីទេនៅទៅទេរបស់ហ្នឹងហើយមិនខ្លួនរបស់យើងទៅទៀតហើយតោះច្រើនទៀតប្រែប្រួលគ្រប់បែបយ៉ាងទាំងអស់ហើយគ្មានខ្លឹមសារអីទេទេធាតុដីទឹកធាតុទឹកភ្លើងខ្យល់នេះនោះហើយគ្រប់ត្រវាទេហើយនេះពាក្យព្រះអង្គសម្ដែងបងជាឃាតករជាឃាតករនេះមិនធម្មតាទេណាហើយយើងចេះតែទៅរកការពារតិចความជួលអង្គរៈការពារផងនឹងភ័យខ្លាចរោគความទុព្វជាបាលស្រុកនេះស្រុកនោះផងមិនភ្លេចមានសតិស្មារតីពិចារណាថាអធិធនៅក្នុងខ្លួននេះវាជាឃាតករធាតុដីធាតុទឹកធាតុដីធាតុទឹកធាតុភ្លើងជាខ្យល់ដែលមានក្នុងខ្លួនយើងហ្នឹងតែព្រះអង្គសម្ដែងថាជាឃាតករគឺរបស់ទាំង4ហ្នឹងអញ្ចឹងបញ្ញាហ្នឹងចូលទៅពិចារណាឃើញថាវាជាឃាតករហ្នឹងហើយអត់មានអីត្រូវបកកាយអីទេហ្នឹងហើយដូចមានរឿងក្នុងវិជ្ជាដកដែលសម្ដែងពីហ្នឹងហើយបរោះម្នាក់ដែរស្អប់សិទ្ធិណាធ្វើអីសិទ្ធិក៏មិនបានថៃនឹងចេះខឹងសោះពេលមួយហ្នឹងដឹងថាធ្វើម៉េចឲ្យសិទ្ធិនឹងទៀតមានសិទ្ធិនឹងបានក៏សុំអ្នកបម្រើទៅតាក់ទងមិត្តភក្តិដែលបម្រើសិទ្ធិនឹងសុំទៅគៀកណាណាហ្នឹងហើយទៅគៀករហូតបម្រើសិទ្ធិនឹងទាំងយប់ទាំងថ្ងៃសិទ្ធិនឹងបើកភ្នែកមកឃើញតែនឹងល្អរហូតមិនដែលឃើញអាក្រក់ទេថ្ងៃណាក៏ល្អថ្ងៃណាក៏ល្អថ្ងៃណាក៏ល្អអត់មានមើលទៅទាស់ភ្នែករហូតអត់ទុកចិត្តកាន់លុយកាន់កាក់ហើយទុកចិត្តទាំងអស់ប៉ុន្តែគោលដៅរបស់អ្នកបម្រើហ្នឹងគឺគោលដៅធ្វើឲ្យសិទ្ធិនឹងទុកចិត្តនិងសម្លាប់សិទ្ធិនឹងចោលអញ្ចឹងរហូតដល់សិទ្ធិនឹងទុកចិត្តមែនតើរហូតឲ្យនៅពីរអ្នកជាមួយគ្នាបានក្នុងចិត្តហ្នឹងគិតថាអើយតើបានដល់ថ្ងៃហ្នឹងអញនឹងសម្លាប់សិទ្ធិនឹងចោលហ្នឹងហើយអញ្ចឹងសិទ្ធិហ្នឹងរហូតដល់ពេលមួយຕົកចិត្តຕົកចិត្តថាមនុស្សនេះល្អអញគួរតែនៅក្បែរគួរពឹងពាក់បានពេលមួយឲ្យមនុស្សទៅក្រៅអស់អ្នកអង្គរៈការពារអីទៅអស់
ដេកក្នុងផ្ទះស្ងាត់ជាមួយនឹងអ្នកបម្រើនឹងឯងកាយផ្លូវទៀតដល់តែស្ងាត់បរោះនឹងឯងទាញកបិតមកចាក់សិទ្ធិនឹងសម្លាប់រឿងនេះជាការសរបញ្ជាក់ឲ្យឃើញថារបស់ដែលយើងឆ្លាញ់ណារបស់ដែលយើងហួសហែងណាដូចជាធាតទាំងអស់នេះគាត់បញ្ជាក់ថាធាតទាំងអស់ដែលយើងឆ្លាញ់ប្រឹងប្រែងម្នាក់ម្នាក់រស់ស៊ីធ្វើការក៏ដើម្បីធ្វើអីអីក៏ដើម្បីព្រឹមឡើងថ្ងៃឡើងយប់ឡើងធ្វើការឲ្យសពគ្រប់ដើម្បីបំរើនៅខណ្ឌរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះណាធាតដីទៀតភ្លើងទៀតដីធាតទឹកទៀតភ្លើងទៀតខ្យល់ទាំងអស់នោះតែទាំងអស់ហ្នឹងវាជាឃាតករទេយើងឆ្លាញ់វាទីបំផុតទៅវាអត់មានទុកឲ្យយើងនៅរស់បានយូរទេនឹងបញ្ញាដែលពិចារណាដែលមានស្មារតីទៅឃើញថាវាជាតោះវាជាឃាតករអញ្ចឹងគូទុកវាក្បែរគូហួងហែងជាមួយវាទេអត់ទេណារកវិធីដោះស្រាយចេញនឹងអញ្ចឹងហើយនឹងឲ្យចង្អៀតចង្អល់នឹងក៏ច្រើនសັບគ្រប់ដល់នៅសក្តីស្លាប់ហើយនឹងទុះច្រើនណាស់រហូតដល់40កាចាណាចំណុចមួយណាទាំងអស់សិតតែគ្មានខ្លឹមសារអីទាំងអស់ញាតិញោមមើលដីទៀតទឹកទៅជើងនេះខ្យល់ណាហ្នឹងហើយជាចុងក្រោយមួយទៀតនេះគឺបហានៈបរិញ្ញាហ្នឹងគឺកំណត់ដឹងដោយការលះបង់បហានៈហ្នឹងគឺជាការលះដោយអំណាចនៃការលះណាសត្វមេវាយល់ថាដោយអំណាចនៃការលះនៅវិបលាស់ធរណាវិបលាស់ធរនឹងធម៌ដែលមានឆន្ទរៈកំណត់ដឹងឆន្ទរៈនៅក្នុងអរហតមៈហ្នឹងកំណត់ដឹងបានដោយអរហតមៈលះបង់នៅវិបលាស់ធម៌ណែដែលយល់ច្រឡំថាសុខណាទុក្ខថាជាសុខឃើញទេរបស់ហ្នឹងជាទុក្ខប៉ុន្តែច្រឡំហ្នឹងថាជាសុខណែហ្នឹងយើងនឹងនិយាយវិបលាស់ធម៌បន្តទៅទៀតហើយនៅក្នុងសតិប្បដ្ឋាននេះនឹងមាននិយាយបកស្រាយពីវិបលាស់ធម៌ដែលមនុស្សយើងយល់តទៅក្នុងញាណអរហតមៈដែលកើតឡើងនោះដូច្នេះខ្ញុំកណាអាត្មភាពលើកឡើងយប់នេះមានប្រមាណប៉ុណ្ណេះឧស្សាហ៍ម៉ោងរបស់យើងក៏ឈានចូលមកដល់ទីបញ្ចប់រយៈពេល2ម៉ោងម៉ោង7ដល់ម៉ោង9ម៉ោងនៅស្រុកខ្មែរអញ្ចឹងស្អែកយើងនឹងបន្តសតិប្បដ្ឋានបន្តទៅទៀតថ្ងៃនេះมันបានចប់ដោយស្រួលបួលនៅក្នុងបព្វៈមួយនេះចឹងយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តនៅក្នុងកាយានុបស្សនាតបឋានជាបន្តចុងក្រោយសូមប្រគេននឹងជូនបន់សូមអនុមោទនាថ្វាយបង្គំលាចម្រើនពរលាតាសាធុសាធុខ្ញុំតាសុខនៅព្រះអង្គគ្រូ